លោកម្ចាស់គ្រូមីងប្អូនគុណគណៈសង្ឃក្រុមថ្មីមង្គមលោកម្ចាស់គ្រូដល់គ្រប់ទានសង្ឃក្រុមមិត្តធម៌ទាំងអស់ញញគណៈសង្ឃថ្មីមង្គមបងប្អូនទេសុំបងចាជួយសួរបងប្អូនយើងទទួលសំឡេងស្មារតីបាននេះគឺជា Facebook ចុចអត្តាទទួលបានទៀតចឹងយើងគន់លាឃើញទទួលសំឡេងស្មារតីបាននេះគឺជា Facebook ចុចបងកូនលោកម្ចាស់គ្រូជំរាបសួរ Facebook ដែរដល់ទេបងមិនមកចែកចែកវាវិញស្មានតែបញ្ហាអ៊ីនធឺណិតមកសៀត Facebook មួយសិនខ្ញុំខ្លះមើលតាមเพจអត់ឃើញជំរាបសួរបងធំសួរមួយសិនខ្ញុំខ្លះមើលតាមเพจអត់ឃើញបងធំជំរាបសួរបងចាបង
ចាបងដល់ទំព័រទីម៉ានទេបងសិនដល់តាមមើលតាមខាងនេះយើងសូមបងថមចាប់ដើមមកញាតិញោមបាត់ញោមចាស់ញោមបងបាត់ញោមផងជីវធម្មសូមនមស្ការព្រះគុណព្រះគុណប្រតនត្រៃដោយសេចក្តីគោរពនិងជ្រះថ្លាសព្វសត្វទាំងពួងសូមថ្វាយបង្គំព្រះលោកម្ចាស់គ្រូព្រះវិកោវចនៈបញ្ញោសន្តិជាព្រះជាគ្រូរបស់ខ្ញុំកណានិងជាព្រះគ្រូចារិកានៃវត្តមនីរតនារាមដោយសេចក្តីគោរពចម្រើនពរញាតិញោមទាំងអស់គ្នាគ្រប់រូបនៅក្នុងថ្ងៃនេះគឺថ្ងៃសៅរ៍ពីកើតខែមករាឆ្នាំចសង្រិទ្ធសពុរសករាជ2562ត្រូវនៅថ្ងៃទី9ខែធ្នូឆ្នាំ2018នៅក្នុងថ្ងៃនេះគឺយើងសិក្សាមេរៀនព្រះវិធម្មបន្តក្នុងបរិច្ឆេទទី5ដែលយើងយកមិញនិយាយមកដល់អាចនកម្មហើយនឹងមានពាក្យពហុកកម្មអីក្នុងនឹងផងអញ្ចឹងនៅក្នុងការលើកឡើងយកមិញហ្នឹងញោមយើងមកដល់ទំព័រទី8181អីមកដល់79ចុះ80ហ្នឹងដែលមានការលើកឡើងតទៅទៅនឹងពហុលក្ខកម្មហ្នឹងឬក៏ពហុលក្ខកម្មអញ្ចឹងក៏បានឃើញផលថាបងសេពហុលក្ខកម្មតាមថែមកមួយទៀតកមួយទៀតឬក៏ពហុលក្ខកម្មហ្នឹងឯងតើយ៉ាងណាទៅបានឈ្មោះថាសេវនាបច្ច័យអីហ្នឹងយើងបាននិយាយតែតើតើការសាបគប់ការសាបហ្នឹងហើយគុសលដែលមានកម្លាំងឲ្យរីករាយក្នុងចិត្តហ្នឹងអាស្រ័យការសាបគប់នៅការសាបនៅធัวហ្នឹងរឿយរឿយដែលធ្វើឲ្យចម្រើនទៅព្រោះអាស្រ័យការពេញចិត្តក្នុងធัวហ្នឹងទៅនាំឲ្យបុគ្គលហ្នឹងសាបនៅធัวហ្នឹងប្រសិនបើធัวហ្នឹងមិនសមគួរដល់ការសាបទេក៏មិនពេញចិត្តហើយក៏មិនធ្វើឲ្យបានទៅជាសកម្មភាពរឿយរឿយដែរដូច្នេះវាមានកម្លាំងទៅបានលុះត្រាតែអំពើនោះគឺជាអំពើដែលវាអំពើដែលយើងពេញចិត្តចឹងហើយយើងអាចដើម្បីធ្វើវាអស់រយៈពេលដ៏យូរអង្វែងហ្នឹងហើយយើងមិនតែរឿងពេញចិត្តទេអានឹងនិយាយរឿងវាសល់យើងពេញចិត្តចឹងទៅមុនធ្វើកំពុងធ្វើធ្វើរីកហើយក៏សប្បាយថ្ងៃក្រោយទៀតចង់ធ្វើរឿងនឹងទៀតទៅដូច្នេះអាសេវនាបច្ច័យហ្នឹងវាមានយូរអង្វែងទៅហើយបង្កើតទៅជាកម្មហ្នឹងទៅច្រើនទៅហៅថាពហុលកម្មហ្នឹងរូបពេញចិត្តហើយពេញចិត្តត្រូវការសេពគប់ត្រូវការសេពនៅធัวនឹងរឿយរឿយ
បើធัวនឹងយើងមិនពេញចិត្តទេក៏យើងមិនសែននៅធัวនឹងរឿយរឿយដែរចំណែកខាងអកុសលកម្មវិញបើអកុសលកម្មដែលមានកម្លាំងធ្វើឲ្យក្តៅក្រហាយចិត្តច្រើនក៏អាចទៅជាពហុលកម្មបានដោយមុននឹងធ្វើក៏គិតហើយសេចក្តីក្រោធច្រើនហើយធ្វើកម្មហ្នឹងក៏ក្រោធខ្លាំងកំពុងធ្វើហ្នឹងត្រូវការប្រហារអញ្ចឹងទៅដោយកម្លាំងនៃសេចក្តីក្រោធនោះធ្វើរួចហើយ มันអស់នៅសេចក្តីក្រោធឡើយគឺឃើញពេលណាក៏ក្រោធពេលនោះហ្នឹងហើយវាសុបាយចិត្តណាសុបាយចិត្តក្នុងរឿងវាមិនថាសុបាយគឺថាពេញពេញចិត្តក្នុងទង្វើហ្នឹងនិយាយទៅណាយើងប្រែសុបាយវាទៅជាមួយនឹងសោមនស្សអានេះគឺថាពេញចិត្តក្រោតហ្នឹងក្រោតដោយពេញចិត្តនឹងខឹងហ្នឹងណាហ្នឹងហើយគឺថាសកម្មភាពបែបហ្នឹងតោសៈវាប្រទ្រុះនឹងអារម្មណ៍ប៉ុន្តែអារម្មណ៍ដែលមិនជាទីពេញចិត្តហ្នឹងយើងនៅតែធ្វើវាពីព្រោះសក្តីក្រោតហ្នឹងវានៅតែមានក្នុងចិត្តរបស់យើងអញ្ចឹងទៅទោះបីជាថាដឹងតែធ្វើហើយនៅតែក្តៅក្រហាយប៉ុន្តែនៅតែពេញចិត្តក្នុងការធ្វើវាដោយសក្តីក្រោតដែលកើតឡើងក្នុងគណៈចិត្តយើងរាល់ថ្ងៃយើងដឹងថាក្រោតសក្តីក្រោតធ្វើឲ្យចិត្តយើងលំបាកធ្វើឲ្យចិត្តយើងព្រួយបារម្ភអីចឹងប៉ុន្តែយើងនៅតែបង្កើតវាឲ្យកើតរឿយរឿយដោយសារអីដោយសារយើងពេញចិត្តនៅក្នុងទង្វើហ្នឹងយើងពេញចិត្តជាមួយនឹងអំពើអាក្រក់ហ្នឹងឯដល់អ្នកបានយល់ថាអំពើអាក្រក់ហ្នឹងវាអត់នាំឲ្យយើងបានសុខទេក៏ដកចិត្តចេញទៅប៉ុន្តែនេះគឺអ្នកខ្លះសុបាយជាមួយនឹងអំពើអាក្រក់ហ្នឹងអញ្ចឹងទៅក៏បង្កើតទៅជារឿងហ្នឹងដដែលទៅជាសន្សំរឿយរឿយទៅជាអចិន្តកម្មហ្នឹងឯងពីព្រោះមានកម្លាំងពេញចិត្តចំពោះសកម្មភាពហ្នឹងអញ្ចឹងបានទាំងល្អបានទាំងអាក្រក់នឹងអញ្ចឹងហើយបានពេលខ្លះយើងបង្កើតចិត្តសៅហ្មងរហូតរាប់សិបឆ្នាំក៏យើងអត់អាចផ្លេចវាបានដែរណាណានឹកម្ដងនឹកឃើញវាមានកម្លាំងអញ្ចឹងបានរឿងខ្លះដែលថាយើងមិនអាចបំភ្លេចបានហ្នឹងដោយសារវាមានកម្លាំងវាមានអតិពលស្រូបចិត្តរបស់យើងឲ្យតែនឹកឃើញរឿងហ្នឹងវាមិនងាយបំភ្លេចអញ្ចឹងហើយបានអ្នកមានវិបត្តិផ្លូវចិត្តឯមួយចំនួនគេឲ្យប្រើថ្នាំដើម្បីរងាប់គេហៅថាថ្នាំរងាប់សតិអារម្មណ៍ហ្នឹងថ្នាំរងាប់សតិអារម្មណ៍ប៉ុន្តែលេបទៅវាមិនជាល្អដល់សុខភាពទេញ៉ាំបងប៉ុន្តែជួយបានខ្លះប៉ុន្តែលេបយូរយូរធ្វើឲ្យខួរក្បាលមនុស្សស្ពឹកភ្លេចដូចអេនទ្រី depression ហ្នឹងប្រឆាំងជាមួយជំងឺ depression ជំងឺប្រាខ្មែរហ្នឹងបកទៅជំងឺធ្លាក់ទឹកចិត្តថ្មឃើញអ្នកមួយចំនួនគាត់ប្រើថ្នាំហ្នឹងប្រើយូរទៅគាត់គេងច្រើនគាត់ញ៉ាំច្រើនប៉ុន្តែដល់យូរទៅវាភ្លេចមែនភ្លេចរឿងអតីតកាលធ្វើឲ្យរឿងភ្លេចហ្នឹងហើយអញ្ចឹងហើយជំនួសនៃការប្រើថ្នាំយើង
កុំប្រើច្រើនល្អជាងព្រោះថ្នាំវាធ្វើឲ្យប៉ះពាល់ទៅលើកោសិកាមួយចំនួនអញ្ចឹងដល់លេបយូរយូរទៅភ្លេចមែនជួនកាលភ្លេចរឿងអតីតកាលធ្លាប់គិតអីច្រើននោះភ្លេចអស់ប៉ុន្តែពេលយើងចាប់ផ្ដើមមករៀនធម៌មករៀនអីយើងភ្លេចដែរយើងប្រើថ្នាំហ្នឹងវាប្រឆាំងយូរយូរទៅព្រោះថ្នាំហ្នឹងវាលេបជំនួយតិអារម្មណ៍ហ្នឹងឲ្យគេងច្រើនឬក៏ឲ្យហាក់បីដូចជាវាទៅបៀតបៀនផ្នែកកោសិកាណាមួយព្រោះយើងហាក់បីដូចជាភ្លេចរឿងហ្នឹងចឹងយកអត់គិតថ្ងៃហ្នឹងជាដេកលក់បាត់ទៅសម្រាប់លក់កេងលក់បាត់ទៅភ្លេចរឿងហ្នឹងប៉ុន្តែវាធ្វើឲ្យកោសិកាផ្សេងផ្សេងត្រូវបាត់បង់ដូច្នេះវាមិនល្អបងចឹងហើយបានយើងជំនួសឲ្យការលេបថ្នាំគួរតែស្ដាប់ហើយស្ដាប់ច្រើនដូចប៉ុន្តែបបាក់និយាយដែរអ្នកដែលមានបញ្ហាក្នុងរឿងហ្នឹងគាត់ចេះតែគិតណាធ្វើឲ្យគួរក្បាលធ្វើឲ្យយើងនិយាយថាគួរក្បាលចឹងយើងចំណាំពេញយកពាក្យហ្នឹងនិយាយណាធ្វើឲ្យចិត្តហ្នឹងវាចេះតែគិតរឿងហ្នឹងតែភ្ញាក់ឡើងគិតភ្ញាក់ឡើងគិតហើយដាក់ថ្នាំហ្នឹងចូលគេច្រើនទៅយូរទៅភ្លេចអារឿងហ្នឹងហើយអ្នកខ្លះរៀនស្ដាប់ធូរអីច្រើនចឹងណាថាស្ដាប់ទៅរហូតហ្នឹងបើណែតែនឹកឃើញរឿងហ្នឹងវាចេះថាធ្វើឲ្យចិត្តរបស់គាត់ហ្នឹងវាឈឺចាប់ធ្វើឲ្យចិត្តរបស់គាត់ហ្នឹងពិបាករហូតចឹងទៅនិយាយអត់បានអានឹងដំណាក់កាលដែលនិយាយគ្នាស្ដាប់អត់បានមានតែគាត់យល់ពីយើងនិយាយមិនតែចិត្តរបស់គាត់នៅតែអញ្ចឹងនិយាយទៅក៏នៅតែធ្វើតាអញ្ចឹងទៅជួយថ្នាំអញ្ចឹងទៅអញ្ចឹងហើយអដែលយើងយល់ពីកម្មផលរឿងខ្លះដែលគិតតដែលពេលខ្លះគឺមានឥទ្ធិពលមានកម្លាំងអញ្ចឹងគិតម្ដងជាបច្ច័យនាំឲ្យគិតម្ដងទៀតធ្វើម្ដងជាបច្ច័យនាំឲ្យធ្វើម្ដងទៀតអញ្ចឹងយើងមើលទៅបើសិនជាវាមានអតិពលក្រក់យើងគួរតែលះចោលព្រោះខ្លះគិតទៅធ្វើឲ្យយើងបង្កើតទៅជាអចិន្តកម្មរឿយរឿយនឹកអញ្ចឹងយើងបដូរជំនួសអាគិតរឿងអាក្រក់យើងបដូរមកគិតរឿងល្អវិញមកគិតមេរៀនប្រវិធមគិតរឿងអីដែលសប្បាយសប្បាយគិតរឿងអីដែលធ្វើឲ្យចិត្តរបស់យើងនឹងរីករាយតែរឿងអីខ្លះអញ្ចឹងយើងឧស្សាហ៍គិតពីរឿងហ្នឹងទៅពហុលកកម្មរបស់យើងឬក៏អចិន្តកម្មរបស់យើងដើរតួជាកុសលបានច្រើនជាងការគិតរឿងនៃអត្ថប្រយោជន៍ដែលធ្វើឲ្យយើងក្តៅក្រហាយដែលគិតថាវាអត់បានអីណាហ្នឹងហើយនឹងរៀនពីកម្មផលទៅយើងបដូរចំនួនឲ្យរឿងហ្នឹងមកចិត្តរបស់យើងកើតសេចក្តីសុខហើយលោកឧបមាប្រៀបដូចជាអ្នកមានប្រាជ្ញាបានជ្រាបនៅពហុលកកម្មហ្នឹងលោកឧបមាដូចអ្នកប្រដាល់2នាក់អ្នកប្រដាល់2នាក់ហ្នឹងបានដាល់គ្នានៅក្នុងទីប្រកួតបើអ្នកណាមានកម្លាំងជាងពូកែជាងអ្នកនោះឯងគ្រប់សង្កត់នៅគូប្រកួតរបស់ខ្លួនហើយក៏ធ្វើគូប្រកួតរបស់ខ្លួនហ្នឹងឲ្យខ្សោយក៏ឲ្យខ្សោយចុះតែក្តីនេះយ៉ាងណាកម្មដែលមានកម្លាំងខ្លាំងនៅគ្រប់សង្កត់នៅកម្មដែលមានកម្លាំងខ្សោយក៏ឲ្យនៅក្នុងអំណាចរបស់ខ្លួនមិនឲ្យកម្មដែលមានកម្លាំងខ្សោយបង្កើតផលឯណានេះមួយបានឡើយហើយក៏ជាកម្មដែលញ៉ាំងផលឲ្យកើតដោយខ្លួនឯងហ្នឹងហើយប្រៀបដូចអ្នកបដាដែលពូកែអញ្ចឹងគ្រប់សង្កត់គូប្រកួត
ដែលខ្សោយជាងខ្លួនហ្នឹងឲ្យលុបក្នុងអំណាចរបស់ខ្លួនគឺឲ្យចាញ់ហ្នឹងឯងណាគឺឲ្យចាញ់អត់ឲ្យងើបបានទេគឺថាត្រូវដាល់ត្រូវប្រកួតហ្នឹងគឺថាគ្រប់សង្កត់នៅគូប្រកួតហ្នឹងបានគ្រប់ចំណុចទាំងអស់អញ្ចឹងវាអាស្រ័យទៅលើកម្លាំងណាអាស្រ័យទៅលើកម្លាំងរបស់កម្មហ្នឹងវាយ៉ាងណាអូហើយសំណួរតកតងទៅនឹងអាសនកម្មនិងអចិន្នកម្មនេះអាគឺជាមានបកស្រាយនៅតណាទេមកឃើញទៅសេសំណួរហ្នឹងញញបានអានទេអាសនកម្មនិងអចិន្នកម្មហ្នឹងតើមួយណាមានកម្លាំងខ្លាំងជាងញ៉ែនយោមួយណាមានកម្លាំងខ្លាំងជាងបានអត់ដែលទៀនប៉ុណ្ណត់ចាំឥឡូវចាំមានបកស្រាយនៅខាងមុខអញ្ចឹងចាំនិយាយខាងមុខចាស់ចាំអានទាំងអស់គ្នាយើងវិភាគតើតោះឥឡូវយើងសំណួរហ្នឹងຕົកនិយាយខាងមុខតើតើបញ្ហាកម្មហ្នឹងមានការលើកឡើងខុសៗមានតិចឥឡូវហ្នឹងពហុលកកម្មហ្នឹងក្នុងអំពីសតសង្ឃហៈហ្នឹងគឺតែចាប់ប៉ុណ្ណឹងចុះឥឡូវហ្នឹងយើងចូលមកកម្មថ្មីមួយទៀតលំដាប់ដោយផលតាមលំដាប់ទី4ហៅថាកដន្តាកម្មហ្នឹងឯងកដន្តាកម្មចឹងកដន្តាកម្មនឹងមានន័យយ៉ាងណាបងយើងនឹងរៀនតទៅកដន្តាកម្មគឺប្រែមកថាវាគ្រាន់តែជាការធ្វើណាបរមត្ថចរិកាលោកពោលថាកដន្តាអេវកម្មំកម្មដែលការធ្វើដែលបានឈ្មោះថាកម្មនឹងគឺគ្រាន់តែជាការធ្វើប៉ុណ្ណឹងឯងធ្វើដែរជាទង្វើដែរជាតួកម្មតែគ្រាន់តែជាការធ្វើប៉ុណ្ណឹងឯងណែអញ្ចឹងយើងបកពាក្យហ្នឹងមកយើងមិនតាន់សូវយល់ន័យទេយើងនឹងពន្យល់ន័យទៅខាងក្រោមអញ្ចឹងដែលចាត់ទុកថាគ្រាន់តែជាការធ្វើហ្នឹងគឺបានដល់អកុសលចិត្ត12មហាកុសលចិត្ត8ដែលដើរតួជាកម្មក្នុងការធ្វើនឹងឯងប៉ុន្តែវាគ្រាន់តែជាការធ្វើគ្រាន់តែជាការធ្វើយើងស្ដាប់ពាក្យហ្នឹងមកវាដូចជាកម្មហ្នឹងវាអត់សូវមានឥទ្ធិពលណាយើងស្ដាប់ពីលើលើមកវាកម្មសិតតែមានឥទ្ធិពលមានអំណាចអញ្ចឹងកម្មតែមានអំណាចកម្មតែមានកម្លាំងយើងនិយាយអស់ហើយឥឡូវនិយាយពីកម្មនេះគឺវាគ្រាន់តែជាការធ្វើអញ្ចឹងហើយវាដូចជាវាអត់ស្ដាប់ទៅវាដូចជាវាអត់សូវមានកម្លាំងណាយើងគ្រាន់តែលើពាក្យហ្នឹងមកឃើញពាក្យហ្នឹងហើយវាដូចជាយើងចាប់អារម្មណ៍ថាវាដូចជាអត់មានឥទ្ធិពលអីប្រមាណនេះដូច្នេះមានអ្នកអានម្នាក់ទេចង់ឲ្យញាតិញោមមានសម្លេងញាតិញោមចូលខ្លះតែខ្ញុំឲ្យស្ដាប់តាអាត្មាពេកញោមណាញោមគុណម្លីជួយអានតិចបានទេជួយអានកន្លែងពោបាទណាកណាតាបាទណាលំដាប់ណាសូមតាមលំដាប់ទី4
ចនិតថាកម្មក្នុងបរមត្ថជុតិកៈសំដែងថាចនិតថាកម្មអេវកម្មការធ្វើដែលបានឈ្មោះថាកម្មក៏គ្រាន់តែជាការធ្វើហើយប៉ុណ្ណោះឯងបានដល់កម្មក្នុងអកុសលចិត្ត12ដួងនិងកម្មក្នុងមហាកុសលចិត្ត8ដួងដោយសេចក្តីថាកុសលកម្មនិងអកុសលកម្មដែលធ្លាប់ធ្វើមកហើយក្នុងភពមុនមុនគឺជាអបារាបរិយៈវេទនីយកម្មនេះយ៉ាងគឺសំទុះគឺជាអបារាបរិយៈវេទនីយកម្មនេះម្យ៉ាងនិងម្យ៉ាងទៀតកុសលកម្មនិងអកុសលកម្មដែលធ្វើក្នុងភពនេះតែมันបានចូលដល់គរុកម្មនិងមិនមែនជាអសន្នកម្មផងព្រមទាំងមិនមែនជាអចិន្នកម្មផងគឺគ្រាន់តែជាកម្មយ៉ាងសាមញ្ញដោយអ្នកធ្វើមិនបានតាំងចិត្តឲ្យពេញលេញការដែលពោលមកនេះតពីព្រោះថាអេវៈដែលនៅក្នុងបទថាកណៈថាអេវៈកម្មនោះជាពាក្យបដិសេធនៅកម្មដែលជាគរុកម្មអសន្នកម្មនិងអចិន្នកម្មនោះឯងគរុកម្មជាអសន្នកម្មនិងអចិន្នកម្មទាំង3នេះក៏ចាត់ជាកណត្ថាកម្មបានដូចគ្នាព្រោះបានធ្វើសម្រេចរួចទៅហើយប៉ុន្តែនឹងហៅថាកណត្ថាកម្មមិនបានឡើយព្រោះកម្មទាំង3នេះមានឈ្មោះដោយចំពោះខ្លួនឯងហើយនឹងពាក្យថាអេវៈដែលសំដែងមកហើយនោះក៏ជាគ្រឿងជំទាស់មិនអោយកម្មទាំង3នេះមានឈ្មោះថាជាកណិតថាកម្មកម្មទាំង4ដូចដែលបានពោលមកនេះព្រោះព្រះពោលមកនេះព្រះអនុត្តរុទ្ធាចារ្យសំដែងដល់រុទ្ធាចារ្យព្រះអនុត្តអមែនអនុត្តទេព្រះអនុរុទ្ធធាចារ្យព្រះអនុរុទ្ធធាចារ្យសំដែងដល់ការឲ្យផលបដិសន្ធិគឺឲ្យកើតជាមនុស្សទេវតាសត្វតិរច្ឆានជាដើមក្នុងភពទី2តាមលំដាប់ដូច្នេះទើបហៅថាបាបាកទាននៈបរិយៈចៈចតុកៈបាកហើយបដិសន្ធិទានអ្នកឲ្យបរិយាយវីរៈអូណូសំទុំសាគិតបកៈផលបដិសន្ធិទានអ្នកឲ្យបរិយៈវីរៈឬលំដាប់ចតុកៈ4ដោយសេចក្តីនៃពាក្យទាំងអស់មកគឺកម្មដែលឲ្យផលបដិសន្ធិតាមលំដាប់មាន4យ៉ាងដោយហេតុនេះបើបុគ្គលណាមានកម្មទាំង4យ៉ាងហើយគរុកម្មនិងផលបដិសន្ធិគឺបើបានឈានក៏នឹងទៅកើតជាព្រហ្មបើធ្វើបញ្ចៈនន្តរយកម្មឬនិយៈនិយតិមច្ឆាតិភិកម្មក៏នឹងទៅកើតជាសត្វនរកចំណែកកម្មដល់តែ3ទៀតมันអាចឲ្យផលបដិសន្ធិក្នុងភពទី2បានឡើយបានត្រឹមតែឲ្យផលក្នុងប្រវត្តិកាលប
បើបុគ្គលណាមិនមាននៅគរុកម្មនេះគឺមិនបានធ្វើអនន្តរិយកម្ម5ឯណានេះមួយទេមិនមាននៅនិយតៈមច្ឆាទិដ្ឋិទេនឹងមិនមែនជាឈានលាភីបុគ្គលទេហើយក៏មិនមែនជាព្រះអរិយបុគ្គលដែរនោះរមែងត្រូវអសន្តកម្មជាទួឲ្យផលបដិសន្ធិក្នុងកំណើតមនុស្សទេវតាឬក្នុងកំណើតអបាយភូមិតាមសម្ពួរដល់កម្មនោះនោះក្នុងជាទី2នឹងឯងចំណែកអចិន្នកម្មនិងកណិតផាកម្មទាំងពីរនោះនឹងអាចឲ្យផលបានក្នុងជាទី2គឺបានត្រឹមតែក្នុងប្រវត្តិកាលប៉ុណ្ណោះនេះពោលចំពោះបុគ្គលដែលមានកម្មទាំង3យ៉ាងវាគរុកម្មបើបុគ្គលណាមិនមាននៅគរុកម្មនិងអសន្នកម្មទេមានតែអចិន្នកម្មនិងកណិតផាកម្មប៉ុណ្ណោះដូច្នេះអចិន្នកម្មត្រូវបាននៅឲ្យឱកាសឲ្យផលបដិសន្ធិក្នុងកំណើតផ្សេងផ្សេងតាមសំគាល់របស់ខ្លួនឯងជាកម្មាវិចរកម្មក្នុងភពទី2ភពទី1គឺភពដែលធ្វើកម្មនោះចំណែកគណិតថាកម្មអាចឲ្យផលបានក្នុងប្រវត្តិកាលនៃភពទី2នោះបើបុគ្គលណាមិនមាននៅគរុកម្មនិងមាននៅអសន្នកម្មនិងមិនមាននៅអចិន្នកម្មទេដូច្នេះទើបគណិតថាកម្មដែលធ្វើក្នុងភពមុនក្តីភពនេះក្តីជាបច្ច័យញ៉ាំងផលវិបាកបដិសន្ធិតាមសម្ពួរនៃកម្មនោះព្រោះថាសត្វទាំងឡាយនៅក្នុងលោកនេះមិនមានសត្វណាដែលអត់នៅគណិតថាកម្មឡើយនៅក្នុងលំដាប់នៃកម្មទាំងពីរយ៉ាងគឺអសន្នកម្មឬអចិន្នកម្មបើពិចារណាអំពីកម្លាំងវិញនោះអចិន្នកម្មរមែងមានកម្លាំងខ្លាំងជាងព្រោះជាកម្មដែលធ្វើជានិច្ចនិងសន្សំរឿយរឿយដូច្នេះហើយទើបនៅក្នុងគម្ពីរវិសុទ្ធមគ្គនិងអដ្ឋកថាឧត្តមឧបង្គរនិកាយមានការសម្ដែងអំពីកម្មដែលឲ្យផលតាមលំដាប់នោះថាអូយអបរាអបរម្ភិអបរម្ភិចតុពធំចកម្មាវិធំចតុវិធំកម្មំយ៉ាងគរុកម្មយ៉ាងពហុលំយៈទាសំភំកណត្ថាយៈទាសំណំយៈទាសំណំកណត្ថាមែនកណត្ថាវាបណខ្ញុំអានកណត្តាឲ្យត្រូវមិនមែនកណត្តាកដត្តាកណត្តាកដត្តាកដត្តាកដត្តាតាចេញស្អីផ្សេងមកកណត្តាមិនមែនកណត្តាកដត្តាកដត្តាចឹងឲ្យទៀនបើកដត្តាដាក់តាដាក់តាកណៈដាក់តាកដាក់តាវាបណៈកម្មតិកម្មន្តប្រែកម្មន្តិប្រែថាដោយប្រការម្យ៉ាងទៀតបានដល់កម្ម4យ៉ាងដែលឲ្យផលទៅតាមលំដាប់គឺគរុកម្មពហុលកម្ម
អសន្នកម្មកដតាកម្មអាប៉ណ្ណឹងសិនខ្ញុំប៉ណ្ណឹងសិនណាពេកថាវិញពេកហ្នឹងហើយលុយយើងអត់ចាំខាងក្រោយយើងមកវគ្គសិនណានិយាយខ្ញុំអានមកយល់ហ៎យល់ខ្លះដែរទៀនតែពាក្យណាប៉ុន្តែអត់ជល់ទាំងអស់ឯទៀនវិញពេកហ្នឹងហើយហើយមានបល័យលាយឡំតិចតិចដែរព្រឹង concentrate ពេលអាពាក្យនោះទៅភ្លេចនៃអស់ណាបាទអរគុណទៀនហ្នឹងហើយអាអឺចឹងចំពោះកដតាកម្មដែលយើងបានញោមបានអានមិញណាមានទាំងកុសលមានទាំងអកុសលដែលធ្លាប់ធ្វើដែរមានទាំងបច្ចុប្បន្នហើយនិងអតីតហើយកុសលដែលធ្លាប់ធ្វើនៅក្នុងភពមុនមុនហ្នឹងអឺវាអាចជាអបរាបរិយវេទនីកម្មហ្នឹងក៏មានមានន័យថាវាមិនមែនដើរតួជាទិដ្ឋធម្មវេទនីកម្មដូច្នេះកម្មនោះឯងដើរតួជាអបរាបរិយវេទនីកម្មមានន័យថាកម្មមិនឲ្យផលក្នុងបច្ចុប្បន្នទេតែវាឲ្យផលក្នុងជាតិអឺបន្តទៅទី2ទី3ទី4ទី5ឬក្នុងសង្សារវដ្តអីចឹងទៅដែលឲ្យផលតបតបទៅនឹងដូច្នេះអឺក៏អាចជាអបរាបរិយវេទនីកម្មដែរហើយនឹងយ៉ាងទៀតហ្នឹងក៏កម្មដែលធ្វើក្នុងភពនឹងឯងប៉ុន្តែកម្មនឹងឯងมันដើរតួជាគរុកម្មទេមានន័យថាកម្មដែលធ្វើហ្នឹងអញ្ចឹងនិយាយថាវាអឺត្រង់តែជាការធ្វើហ្នឹងជាកម្មដែលសាមញ្ញมันចាត់ទុកជាគរុកម្មទេហើយក៏มันមិនជាអសន្នកម្មទៀតផងហើយក៏มันដើរតួជាអចិន្នកម្មទៀតអញ្ចឹងវាចន្លោះនៃកម្មដែលជាអសន្នកម្មហ្នឹងក៏មិនមែនអចិន្នកម្មក៏មិនមែនកិរុកម្មក៏មិនមែនដូច្នេះដែលថាគ្រាន់តែជាការធ្វើហ្នឹងគឺក្នុងនៃបច្ចៈក្នុងនៃហ្នឹងគឺកម្មដែលសាមញ្ញដែលធ្វើដោយមិនបានតាំងចិត្តឲ្យពេញលេញណាឧទាហរណ៍ដូចយើងរស់នៅរាល់ថ្ងៃអញ្ចឹងយើងដឹងសំឡេងដឹងក្លិនដឹងរសដឹងផាតពៈរាល់ថ្ងៃយើងមានទាំងកុសលមានទាំងអកុសលហើយយើងបានតាំងចិត្តថាទៅនឹងឲ្យកើតអកុសលឲ្យកើតបាបយ៉ាងនេះយ៉ាងនោះវាអត់បានតាំងចិត្តអីពេញលេញទេឧទាហរណ៍យើងអញ្ជើញទៅផ្សារអញ្ចឹងចេះទៅផ្សារអញ្ចឹងទៅទៅតំងនំយកមកញ៉ាំអញ្ចឹងទៅហ្នឹងហើយយើងឃើញនំយើងអូឃើញនំសប្បាយចិត្តចង់ញ៉ាំទៅហាងកាទៀវទៅចង់ញ៉ាំហើយយើងគណៈពេលហ្នឹងចិត្តចង់ញ៉ាំនេះជាចិត្តអីយើងមិនបានតាំងចិត្តប្រាថ្នាឲ្យវាលោភលន់អីយ៉ាងណាប៉ុន្តែក្នុងហ្នឹងឃើញគេដាក់ផ្លូវមន់បំពងហ្នឹងហើយចូលទៅម្នាក់10ដុល្លារញ៉ាំមួយឆ្អែតឧទាហរណ៍ប៊ូហ្វេអញ្ចឹងយើងមានតែបានតាំងចិត្តឲ្យពេញលេញថាទៅធ្វើអីនៅហ្នឹងអត់ទេប៉ុន្តែគណៈពេលហ្នឹងចិត្តអីដែលកើតឡើងហ្នឹងហើយចិត្តហ្នឹងដើរតួជាកម្មបានដែរអត់ទៅអញ្ចឹងទៅឃើញរបស់ឆ្ងាញ់អញ្ចឹងទៅក៏ចង់ញ៉ាំទៅចង់ទិញហ៎ឆ្ងាញ់ញ៉ាំឆ្ងាញ់ដាក់ខ្ចប់ផ្ញើកូនមកចាប់ដែរទៅឬថាឆ្ងាញ់ហ្នឹងឃើញចង់ទៅវត្តអីចឹងប្រគេនលោកមកពេលអីចឹងទៅទិញគេលោកមកថងអីចឹងទៅក្នុងចិត្តគ្រាន់តែគិតសាមញ្ញធម្មតាហ្នឹងវាអត់
អត់មានគិតតាំងចិត្តដើម្បីឲ្យធ្វើឲ្យបបោឬក៏គិតអីយ៉ាងណាគាត់ថាបើសិនជាយើងតាំងចិត្តថាអូទៅដល់ទិញរៀបចំដើម្បីកម្មវិធីបុណ្យរៀបចំពុកចេតនាត្រូវធ្វើម៉េចត្រូវគិតគូលុយកាក់ទៅរៀបចំពងធ្វើមុនមួយសងអីយ៉ាងម៉េចយ៉ាងម៉េចអាហ្នឹងវាចេតនាកើតឡើងមកពេញពេញទាំងស្រងឬក៏បង្កើតសកម្មភាពធ្ងន់ធ្ងន់ទៅឬក៏ណាតាំងចិត្តធ្វើឲ្យវាកើតឡើងនៅក្នុងកម្មណាមួយវាអត់គឺចិត្តនឹងអត់ពេញលេងប៉ុន្តែអត់ពេញលេងយ៉ាងណាក៏ដោយឲ្យតែចិត្តនឹងកើតជីវ័នចិត្តកើតកុសលក្តីអកុសលក្តីវាដើរទួជាកម្មមិនបានជាកម្មបត្តិដើរទួជាទឹកខធម្មវេទនីយកម្មចេតនកកម្មឬក៏អីទេប៉ុន្តែគឺវាបង្កើតបានតែជាកដតាកម្មហ្នឹងកើតឡើងដោយធម្មតាដោយសាមញ្ញក្នុងការគិតដែលដើរឈោមអង្គុយយើងមានតែរហូតហ្នឹងញ៉ាំមានតែរហូតមានតែអត់មានចិត្តឯណាមានដើរអត់មានចិត្តវងបើកឡានយើងទៅបានចាប់អារម្មណ៍អីឡានស្ទះការតឹងចិត្តបន្តិចតែធ្វើការងារអានសភៅសម្រាប់ការអានសភៅធួរហ្នឹងអានយល់ហ្នឹងយើងកាលក៏កាត់ឈឺក្បាលហ្នឹងក៏ចឹងបានតាំងចិត្តគិតអីវាធម្មតាអញ្ចឹងទៅស្មាអានសភៅក៏ពេលខ្លះក៏ឈឺក្បាលអីចឹងទៅឈឺសេះសាក់អីចឹងទៅអញ្ចឹងរឿងសាមញ្ញធម្មតាទាំងអស់ដែលកើតក្នុងជីវិតប្រចាំថ្ងៃហ្នឹងគឺសិតតែបង្កើតបានជាទូកម្មអានទាំងអស់មិនគ្រាន់តែវាមិនធ្ងន់ធ្ងរវាអត់មានអីថាមានកម្លាំងអីធ្ងន់ធ្ងរទេប៉ុន្តែប្រសិនបើអត់មានកម្មដតីណាវាមកឲ្យផលទេគឺកដតាកម្មហ្នឹងឯងវានឹងចូលមកឲ្យផលហ្នឹងគេហៅថាកម្មសាមញ្ញធម្មតាហ្នឹងឯងការដេកដើរឈោអង្គុយសកម្មភាពក្នុងជីវិតប្រចាំថ្ងៃយើងទាំងអស់គឺសិតតែបង្កើតបានជាទូកម្មបានអញ្ចឹងបានថាកម្មកន្លែងនេះគឺវាជាចំណុចសំខាន់មួយដែលបញ្ញាក់ស្មារតីចំពោះអ្នកដែលអប់រំចិត្តណាហើយឃើញថាគ្រប់សកម្មភាពនៃការដែលយើងធ្វើហ្នឹងកម្មហ្នឹងប្រែមកគ្រាន់តែជាការធ្វើប៉ុណ្ណាក៏ប៉ុន្តែគ្រាន់តែជាការធ្វើក៏ប៉ុន្តែដើរទួជាកម្មបានដែរអញ្ចឹងហើយយើងសង្កេតពិនិត្យសម្លឹងគ្រប់សកម្មភាពទាំងអស់ដែលយើងធ្វើហ្នឹងយើងមើលមិនឃើញទេញាតិខ្ញុំតាមមិនទាន់ទេចិត្តរបស់យើងហ្នឹងមួយថ្ងៃបើល្ងាច24ម៉ោងហ្នឹងវាលែងតែគណៈគេចូលប្រវាំងទៅការចិត្តដើរទួជាកម្មអានទាំងអស់ឲ្យតែអកុសលចិត្តកើតអកុសលចិត្ត12លោភៈទោសៈមោហៈនឹងកើតមហាកុសលចិត្ត8នឹងកើតហ្នឹងហើយគឺសាមញ្ញធម្មតាកើតជារឿយរឿយហ្នឹងគឺសត្វតែបង្កើតបានជាទូកម្មទាំងអស់អញ្ចឹងហើយលោកព្រះរាជបកុលក្តីហ្នឹងគេលោកអប់រំចិត្តបានខ្ពស់ហ្នឹងលោកសម្លឹងឃើញពីច្បាប់ធម្មជាតិក្នុងគណៈចិត្តរបស់លោកដែលអប់រំចិត្តហ្នឹងលោកឃើញអញ្ចឹងគេដែរបើហ្នឹងมันមានប្រហែលហ្នឹងដោយសារលោកយល់ពីកម្មផលហ្នឹងច្បាស់លាស់ថាវាសត្វតែបង្កើតបានហើយយើងមិនជាព្រះរាជបុគ្គលទេមិនដែលយើងសិក្សាមកយើងក៏អាចសង្កេតពិនិត្យបានទាំងអស់ពេលថាយើងភ្ញាក់ខ្លួនអញ្ចឹងទៅការនិយាយស្ដីការធ្វើសកម្មភាពហ្នឹងផ្លិចខ្លួនទៅដឹងអូអាហ្នឹងអញ្ចឹងមិនផ្លិចខ្លួនទៅអញ្ចឹងកដតាកម្មហ្នឹងកើតហ្នឹងដើរតួតិចតួចអ្វីដែលយើងធ្វើហ្នឹងកើតបានជាតិកម្មហ្នឹងកម្មយ៉ាងដូចមិនដាច់យើងតិចតួចហ្នឹងណាអញ្ចឹងហើយពាក្យអេវៈសັບដែលយកបានអានមកអញ្ចឹងអេវៈហ្នឹងគឺវាប៉ុណ្ណឹងអេវៈប៉ុណ្ណឹងឯងវាចុងឯងវាចុះឯងអ្នក
store មានតែចូលអីអញ្ចឹងគឺអេវៈហ្នឹងគឺប៉ុណ្ណឹងឯងវាគ្រាន់តែជាការធ្វើកដាតាអេវកម្មាំងយើងអេវៈហ្នឹងវាបដិសេធទៅលើគរុកម្មអាសនកម្មនិងអចិន្នកម្មវាបដិសេធទៅលើកម្ម3ហ្នឹងអញ្ចឹងចន្លោះកម្មទាំង3ហ្នឹងគឺដើរតួជាកដាតាតាកម្មបាទអញ្ចឹងប៉ុន្តែនៅក្នុងសេចក្តីបញ្យលញោមអានមួយទៀតយើងឃើញថាកិរុកម្មក្តីអាសនកម្មក្តីហើយនិងអចិន្នកម្មទាំង3ហ្នឹងក៏អាចជាកដតាកម្មហ្នឹងបានដូចគ្នាដែរហ្នឹងអាហ្នឹងនឹងមានចំណុចពាក្យនឹងមួយទៀតនោះពីព្រោះធ្វើសម្រេចរួចហើយអាហ្នឹងលោកបញ្យលហេតុផលយ៉ាងទៀតណាប៉ុន្តែនឹងហៅថាកដតាកម្មមិនបានឡើយពីព្រោះកម្មទាំង3ហ្នឹងមានឈ្មោះដោយខ្លួនឯងហើយអញ្ចឹងអេវៈដែលចូលមកចំទាស់ហ្នឹងគឺចំទាស់ដោយសារវាមានឈ្មោះផ្សេងផ្សេងគ្នាហើយពីព្រោះដែលថាពាក្យថាកដតាកម្មហ្នឹងគឺកម្មដែលបានធ្វើហើយប៉ុន្តែគ្រាន់តែជាការធ្វើដូច្នេះឲ្យលោកលើកឡើងថា3ហ្នឹងក៏ចាត់ទុកថាជាកដតាកម្មពីព្រោះបានធ្វើសម្រេចហើយប៉ុន្តែតែมันអាចហៅពីព្រោះមានឈ្មោះផ្សេងផ្សេងគ្នាដែលគេមានតួនាទីមានផ្នែកក្នុងឈ្មោះនឹងផ្សេងផ្សេងគ្នារួចទៅហើយដូច្នេះហើយក៏បន្ថែមពាក្យកដតាហ្នឹងបញ្ចូលមួយទៀតមកมันបាច់ទៅហៅឈ្មោះលេឡំអីទេហ្នឹងបើអត់ជាបើសិនជាអត់ដើរតួជាអសន្នកម្មអត់ដើរតួជាគរុកម្មអត់ដើរតួជាចនកម្មអញ្ចឹងគេហៅកម្មអីចុះអញ្ចឹងយើងមិនអាចនិយាយរៀបរាប់បានណាអញ្ចឹងហើយគឺក៏យើងយកពាក្យហ្នឹងមកបកស្រាយតាមសមិញទៅសេច្រឡំពាក្យកន្លែងអចិន្នកម្មនេះចឹងលោកតោះចេញចឹងអត់សំទូទូនតិកឬកម្មអសន្នកម្មនិងអចិន្នកម្មអាចដើរតួកណថាកម្មបានចុះកណថាកម្មអាចដើរតួជាគរុកម្មអសន្នកម្មនិងអចិន្នកម្មវិញបានអត់ទេមានតែមានមកឬមានតែមកថាអត់ទេបើនៅក្នុងហ្នឹងគ្រាន់តែលោកប្រាថាអាចនិយាយបានឲ្យញោមសួរថាតើកដតាហ្នឹងវាអាចជាគរុកម្មដែរអត់ទេគណៈទៀតគរុកម្មអសន្នកម្មនិងអចិន្នកម្មបានដែរវិញឬអត់ទៀតត្រឡប់ទៅវិញបានដែរអត់អត់ទេណាអត់មានបរិយាយបែបហ្នឹងទេគឺគ្រាន់តែថាអត្តន័យដែលលោកបញ្ជាក់ថាកម្មហ្នឹងវាបានធ្វើហើយតែប៉ុណ្ណោះឯងលោកថាដូចគ្នាវាមានលក្ខណៈដូចអញ្ចឹងយើងចង់បច្ច្រាសទៅវិញក៏បានដែរប៉ុន្តែថាវាលក្ខណៈហ្នឹងលោកបានបដិសេធខាងចុងហើយថាมันអាចឲ្យឈ្មោះទេហ្នឹងហើយលោកបដិសេធខាងចុងទៅអេវៈសាផាយតោះអរគុណទៀតលោកប្រាពាក្យជំទាស់มันឲ្យកម្មទាំង3ហ្នឹងមានឈ្មោះថាកដតាទេអញ្ចឹងបើឲ្យឈ្មោះថាมันជាកដតាយើងត្រឡប់ថាកដតានឹងដើរតួជាគរុកម្មវិញបានអត់នឹងនៅតែអត់ទៅដែរវាព្រោះលោកជំទាស់ដែលមានពាក្យអេវៈសាមនឹងឯងអញ្ចឹងកម្មទាំង4ដែលយើងបាននិយាយមិញហ្នឹងព្រះអនុរុទ្ធលោកលើកឡើងញោមអានមិញអញ្ចឹងគឺឲ្យផលដេសន្ធិអាចបានចំណាត់ច្រើនក្នុងទី2តទៅហ្នឹងតាមលំដាប់ណា
ដែលឲ្យផលតាមលំដាប់ហ្នឹងដោយសារវាមានលំដាប់ក្នុងកម្មដែលត្រូវចាត់ចែងឲ្យយើងនឹងលើកពីកម្លាំងពីព្រោះកម្លាំងណាដែលមានកម្លាំងច្រើនជាងគ្នាតិចជាងគ្នាហ្នឹងតើវាមានលំដាប់ឲ្យយ៉ាងដូចម្ដេចពីមុនយើងបានជ្រាបហើយថាគ្រប់កម្មហ្នឹងឯងមានតែគ្រប់កម្មហ្នឹងឯងដែលវាមានឱកាសធ្ងន់ជាងគេហ្នឹងគឺត្រូវតែឲ្យផលមុនណាប៉ុន្តែតើតងអាសនកម្មនិងអចិន្នកម្មនេះយ៉ាងម៉េចវិញនឹងយើងនឹងនិយាយគ្នាហើយហ្នឹងហើយគឺសំដៅទៅលើការឲ្យផលទៅតាមលំដាប់ចឹងបានគេចាត់ទុកថាបាកតិនបរិយាយចតុកៈគឺឲ្យផលបរិសន្ធិនឹងឯងតាមលំដាប់ហើយអញ្ចឹងគឺគរុកម្មនឹងឯងដែលទាំងផ្នែកអកុសលនិងកុសលនឹងវាដាតួក្នុងការឲ្យភពជាតិកំណើតនឹងគឺថាគឺត្រូវតែបន្តពីស្លាប់ទៅនឹងត្រូវតែឲ្យផលហ្នឹងហើយมันអាចចាំឲ្យផលក្នុងប្រវត្តិកាលនេះទេក៏ប៉ុន្តែបើបុគ្គលនឹងឯងមិនបានធ្វើនៅគរុកម្មណាទាំងអស់នឹងទេអាតើអាมันជាឈានលាភីបុគ្គលឬក៏ធ្វើអនន្តរិយកម្មឬក៏និយតមជ្ឈារដ្ឋិនឹងទេអសនកម្មនឹងដើរតួក្នុងការឲ្យផលកំណើតមនុស្សឬក៏ទេវតាក្នុងកំណើតផ្សេងផ្សេងអញ្ចឹងទៅក្នុងជាតិទី2តើចំណែកអចិន្នកម្មនិងកដតាកម្មវិញគឺនឹងអាចឲ្យផលក្នុងជាតិទី2បានដែរហ្នឹងហើយប៉ុន្តែបើសិនជាអចិន្នកម្មបើសិនជាអសនកម្មនឹងវាមានឱកាសឲ្យហើយក៏អត់ទៅតែបើសិនជាมันមានឱកាសឲ្យគឺអចិន្នកម្មនិងកដតាកម្មហ្នឹងចឹងទៅហើយប្រសិនបើវាមិនអាចឲ្យផលក្នុងជាតិទី2ទេក៏ហ្នឹងគឺឲ្យផលក្នុងប្រវត្តិកាលអញ្ចឹងតែបាទហ្នឹងគឺវាអាស្រ័យទៅលើកម្មណាដែលមានឱកាសហើយបើបុគ្គលណាមិនបាននៅគរុកម្មនិងអសនកម្មទេមានតែចិន្នកម្មនិងកដតាកម្មប៉ុណ្ណោះហ្នឹងហើយគឺក្នុងការឲ្យផលអញ្ចឹងតែអញ្ចឹងពេលខ្លះអសនកម្មហ្នឹងវាអត់មានអញ្ចឹងដែរបាទអត់មានក្នុងការនឹកឃើញពេលចិត្តស្លាប់នឹងយ៉ាងណាយ៉ាងណានឹងដឹងយ៉ាងម៉េចអញ្ញញោមអសន្នកម្មលោកបញ្ជាក់ថាបុគ្គលណាមិនមាននៅគរុកម្មនឹងអសន្នកម្មទេមានតែអចិន្នកម្មដូច្នេះអសន្នកម្មនឹងមានន័យថាពេលដែលចិត្តស្លាប់នឹងអត់មាននឹកឃើញអីឬក៏យ៉ាងម៉េចអញ្ញញោមមិនតែអត់មានអសន្នកម្មបុគ្គលដែរមិនអត់មានអសន្នកម្មញាតិយងមកជួយអរិយបាលកម្មមិនទៅព្រះអរហន្តដែលអត់ចាប់ជាតិទៀតដឹងទៀនអត់ឡប់មកវិញតែមានអត់មានអសនកម្មមិនដឹងណាអត់ដឹងណាអសនកម្មនឹងបានដល់អីខ្លះអង្គធរយើងរៀនហើយអសនកម្មអង្គធរបានដល់អីអកុសលចិត្ត12ហើយនឹងមហាកុសលអត់មានចិត្តព្រះរហន្តទេគឺនៅក្នុងអកុសលចិត្ត12ទេហើយនឹងមហាកុសល8អញ្ចឹងនៅក្នុងន័យថាអត់មានអសន្នកម្មហ្នឹងអញ្ចឹងមានន័យថាបុគ្គលខ្លះដែលលោកស្លាប់អត់មានអសន្នកម្មទេ
អញ្ចឹងមានតែកម្មលែងសំរឿយរឿយហ្នឹងវាអាចបើអត់មានគរុកម្មនិងអសនកម្មទេអចិន្តកម្មនិងអនត្តាកម្មហ្នឹងក៏បានឲ្យឱកាសឲ្យផលតែមានឱកាសឲ្យផលតែក្នុងជាតិក្នុងភពទី2ហ្នឹងមែនញ៉ាំខ្ញុំតោះរ៉េកណ្ដាមើលចុះមើលឡើងដូចអត់យល់វល់វល់ល្មិចហ្នឹងហើយកណ្ដាថាអូនអញ្ចឹងកណ្ដាសុំស្នាអញ្ចឹងបើសិនជាអសន្តកម្មនឹងអត់មានអាកម្មផ្សេងផ្សេងទៀតវាចូលមកហើយចូលមកជំនួសកន្លែងហ្នឹងគឺអសន្តកម្មហើយនឹងកាត់ថាកម្មហ្នឹងប៉ុណ្ណោះមកចូលកន្លែងហ្នឹងនៅពេលអសន្តកម្មនឹងអត់មានគាត់អត់យ៉ាងវិញនោះគ្នាកាប់3ហ្នឹងវាឆ្លាស់គ្នាត្រង់បាត់មួយមួយចូលមកមួយមកវារីផ្លេសអឺជំនួសកន្លែងហ្នឹងទៅទៀងមកតាណាស់តែចាំតាមពីនិយាយហ្នឹងតាមសភៅហ្នឹងគឺអញ្ចឹងទៀតហ្នឹងហើយមានតែអញ្ចឹងណាមានតែអឺបុគ្គលហ្នឹងគឺប៉ុន្តែវាអាចចូលនេះទេដូចញោមលើកពីថ្ងៃសប្តាហ៍មុននោះក៏ថាអាតកតងនឹងនិមិត្តទាំង3នោះប៉ុន្តែអាត្មាមើលទៅអាมันបានលោកបញ្ជាក់ថាគ្រប់មានបុគ្គលខ្លះដែលស្លាប់ទៅអត់មាននិមិត្តពេលអាហ្នឹងយើងនិយាយពីអ្នកដែលមានបដិសន្ធិណាតែมันបានឃើញលោកបរិយាយថាមានបុគ្គលខ្លះដែលអត់មាននិមិត្តហ្នឹងអត់ឃើញមានទេអញ្ចឹងកម្មដែលមុនមនុស្សស្លាប់ហ្នឹងលោកមិនបានមានការគិតអីទេដូច្នេះអចិន្តកម្មដែលសំរឿយរឿយហ្នឹងណាសំរឿយរឿយហ្នឹងវាដើរតួជាកម្មក្នុងការឲ្យផលទៅអញ្ចឹងបើសិនអសន្តកម្មហ្នឹងយកបានគិតអីណាបានគិតអីនឹកឃើញអីដែលជាការជួយឲ្យនឹកឃើញជាកុសលឬក៏អកុសលមុនពេលចិត្តស្លាប់អញ្ចឹងអ្វីដែលសំអចិន្ត្រៃណាអចិន្ត្រៃដែលយើងសន្សំទៅហ្នឹងវាប្រកដីរឿយរឿយមកហូតប្រចាំថ្ងៃហ្នឹងវានឹងមានឱកាសឲ្យផលទាំងតែហើយអចិន្តកម្មហ្នឹងគឺមានឱកាសក្នុងការឲ្យផលទាំងតែនៅក្នុង2ហ្នឹងប្រសិនបើគរុកម្មនិងអសន្តកម្មអត់កដតាកម្មនិងអចិន្តកម្មឲ្យផលបើអចិន្តកម្មហ្នឹងអត់មានឱកាសឲ្យផលទេកដតាកម្មហើយបើសិនជាអចិន្តកម្មនឹងឲ្យផលក៏ឲ្យផលទៅចុះកម្មផ្សេងទៀតកដតាកម្មនឹងយ៉ាងម៉េចវិញគឺវាដើរតួក្នុងការឲ្យផលក្នុងប្រវត្តិកាលទៅវិញកម្មតិចតួចដែលយើងធ្វើហ្នឹងណាអញ្ចឹងហើយផលដែលវាត្រូវឲ្យហ្នឹងក៏វាតិចតួចអញ្ចឹងតែព្រោះរឿងជីវិតប្រចាំថ្ងៃរបស់យើងហ្នឹងវាមានអញ្ចឹងអចិន្តកម្មនឹងដើរតួជាចនកកម្មដែលឲ្យផលក្នុងភពហ្នឹងត្រូវកើតជាមនុស្សឬទេវតាអញ្ចឹងទៅកដតាកម្មហ្នឹងឲ្យផលជាប្រវត្តិកាហ្នឹងហើយគឺជួបរំផ្សេងផ្សេងជាពិសេសយើងអារម្មណ៍ជាប្រកដីប្រចាំថ្ងៃរបស់យើងដែលជួបអារម្មណ៍ធម្មតាហ្នឹងគឺតិចតួចដែលយើងធ្វើតិចតួចផលហ្នឹងវាឲ្យក៏ឃើញឮអីធម្មតាអញ្ចឹងទៅណាវិញយើងធ្វើរៀងធ្ងន់ទៅជាជេរវាដំច្រាមធាក់នៅដតីត្រូវគេវាដំច្រាមធាក់ក្នុងប្រវត្តិកាលវិញទៅបើអត់ទេក៏ណាមានណាមកជេរយើងមានណាអីយើងទេវាធម្មតាអញ្ចឹងទៅវាប្រវត្តិកាលក្នុងការរស់នៅបន្តពីស្លាប់បន្តពីកើតមកហ្នឹង
ក៏វាទទួលទាំងសុខទាំងទុកតិចតួចអីទៅតាមកម្មដែលឲ្យផលហ្នឹងតែហើយហ្នឹងហើយវាឲ្យផលខុសៗគ្នាអញ្ចឹងណាខ្ញុំអានទៅរៀងវល់ហ្នឹងអាត្មាគាត់នៅបញ្ជាក់មកវិញយើងមើល clear មកវិញថាហើយមួយទៀតថាបើបុគ្គលណាមិនបាននៅគរុកម្មហើយមិនបានអាសនកម្មហើយក៏មិនបានអាចិនកម្មទៅទៀតហ្នឹងអញ្ចឹង3ហ្នឹងអស់ហើយខ្ញុំមិញហ្នឹងបើគរុកម្មអត់អាសនកម្មអត់អាចិនកម្មហើយបើអាចិនកម្មអត់អាហ្នឹងកដតាទៅអាហ្នឹងមានតែអញ្ចឹងហ្នឹងហើយពីព្រោះកដតាវារេរងចាំតែគេអត់មានឱកាសបានគាត់មានឱកាសអញ្ចឹងដល់តែពេលគរុកម្មអត់អាសនកម្មអាចិនកម្មអត់អញ្ចឹងកដតាហ្នឹងនឹងកដតាហ្នឹងវាអាចក្នុងភពមុនក្តីក្នុងភពនឹងក្តីកដតាហ្នឹងវាមិនមែនធ្វើតែពេកបច្ចុប្បន្នទេគឺមានអតីតក៏មានបច្ចុប្បន្នភពហ្នឹងក៏មានដូច្នេះញ៉ាំងវិបាកឲ្យប្រតិសន្ធិព្រោះកម្មតិចតួចហ្នឹងក៏ប៉ុន្តែវាដើរតួជាណាជាកម្មក្នុងការឲ្យផលបានដែរទោះបីតិចតួចហ្នឹងក៏ដោយពីព្រោះលោកបញ្ជាក់ឲ្យថាក្នុងលោកនេះមនុស្សក្នុងលោកហ្នឹងសัตว์លោកទាំងឡាយហ្នឹងគឺថាมันមានកម្មណាដែលអត់នៅកដតាកម្មហ្នឹងគឺมันមានទេសัตว์លោកនៅសัตว์ទាំងឡាយនៅក្នុងលោកនេះมันមានសัตว์ណាដែលអត់នៅកដតាកម្មឡើយអត់មានតែមកញាតិញោមលោកបញ្ជាក់យ៉ាងថាអត់មានសัตว์ណាមួយដែលអត់កដតាកម្មហ្នឹងហើយវាអត់មានទេគឺគ្រាន់តែបន្តិចបន្តួចអត់ពេញលេងក្នុងចិត្តហ្នឹងដូចម៉ែលើកអញ្ចឹងថាបើកភ្នែកឡើងមានចិត្តតែរហូតនឹងឃ្លាននំប៉័ងញ៉ាំទឹកក្រូចញ៉ាំទឹកស្អីទាំងអស់សតកម្មបានតែរហូតនឹងបង្កើតបានតិចតួចសិតតែបង្កើតបានតែជាកម្មបានទាំងអស់អញ្ចឹងបានថាបើអត់មានកដតាកម្មនឹងមានតែមនុស្សគល់ឈើមានតែគល់ឈើមានថាអត់ចេះធ្វើកម្មអីសោះអត់មានទេអញ្ចឹងអាតិចតួចហ្នឹងវាគង់តែមានដូច្នេះពីគិតថាអត់មានកម្មទាំងអស់ហ្នឹងនឹងកម្មណាឲ្យផលទេតិអញអត់ទៅកើតនៅណាណីអត់ទេគណៈតាកម្មហ្នឹងវាចូលទៅក្នុងការឲ្យផលហ្នឹងតែម្ដងបាទអញ្ចឹងអត់មានអីច្រឡំទៀតទេញោមបាទញោមវិលលោកម្ចាស់គណៈបាទចឹងអញ្ចឹងណាអញ្ចឹងអសន្តកម្មកម្មកម្មនិមិត្តកតេនិមិត្តកើតនៅក្នុងអសន្តកម្ម3នឹងមែនទេទៀតរឿងនិមិត្តទាំង3ហ្នឹងលោកបានបញ្ជាក់ថានៅក្នុងអសន្តកម្មអីទេលោកគ្រាន់តែបញ្ជាក់ថាកើតមុនពេលជាតិស្លាប់កើតពេលជាតិស្លាប់ហ្នឹងអញ្ចឹងមិនដឹងថានៅពេលជាតិស្លាប់ហ្នឹងមនុស្សគិតអីនឹកឃើញអីក៏ដោយមិនមែនតែអសន្តកម្មក្នុងការឲ្យផលណាមានអចិន្តកម្មក៏បានកម្មណាណាក៏បាននឹងការឲ្យផលហ្នឹងអញ្ចឹងអានិមិត្ត3ដែលកើតមកហ្នឹងគឺគ្រាន់តែកើតជួយនឹករលឹកឲ្យមនុស្សឃើញពីកម្មរបស់ខ្លួនឯងប៉ុន្តែរឿងឲ្យផលមែនតែនទៅទៀតហ្នឹងវាអាស្រ័យទៅលើកម្មណាអាស្រ័យទៅលើកម្មណាក្នុងការឲ្យផលឧទាហរណ៍មនុស្សធ្វើគរុកម្មអីអញ្ចឹងគាត់មាននិមិត្តក្នុងទាំង3ហ្នឹងគាត់នឹកឃើញល្អក៏ដោយនឹកឃើញអាក្រក់ក៏ដោយតែឱកាសនៃគរុកម្មហ្នឹងគាត់ឲ្យផលដូច្នេះការនឹកឃើញនេះវាគ្រាន់តែជានិមិត្តមួយដែលជាសញ្ញាឲ្យឃើញពីសកម្មភាពកម្មពីអតីតតែប៉ុណ្្នឹងឯងប៉ុន្តែរឿងចូលមកក្នុងកម្មណាឲ្យផលអាហ្នឹងវាអត់ទៀង
អញ្ចឹងមិនមែនថានិមិត្តហ្នឹងវាដើរតួជាអសនកម្មគ្រប់និមិត្តទាំង3ហ្នឹងទេណាអពុពុនទៀនយើងបានមេអញ្ចឹងលោកចាស់អញ្ចឹងបើកម្មណាមួយក៏អចិន្នកម្មក៏អាចឲ្យបើអសន្នបើអ្នកមុនស្លាប់នឹងអត់យកអសន្នកម្មមកព្រើអចិន្នកម្មយកអចិន្នកម្មមកវិញឬយកគរុកម្មមកឬយកកដាក់ថាកដាក់ការកម្មមកប្រើអញ្ចឹងយើងអាចហៅអ៣ហ្នឹងក៏ជាកម្មមុនស្លាប់បានដែរទៀនចាំចាំបាច់បែងចែកអសន្នកម្មដែលជាធ្វើនៅពេលចិត្តស្លាប់ទៅអីអញ្ចឹងបើសិនជាយើងយកមកប្រើទាំងអស់ហ្នឹងបានន័យថាគរុកម្មអសន្នកម្មអចិន្នកម្មនិងកត្តកម្មហ្នឹងកត្តដាក់ការកម្មហ្នឹងក៏អាចយកមកប្រើមុនពេលចិត្តស្លាប់ដូចគ្នាដែរហ្នឹងយើងអាចថាទាំងអស់ហ្នឹងសឹកទៅប្រើមុនពេលចិត្តស្លាប់ហ្នឹងវាឆ្លាក់គ្នាអឺចង់និយាយថាកម្លាំងវាស្ដួយស្ដើងណាញោមព្រោះកម្លាំងនៅពេលចិត្តស្លាប់ហ្នឹងគឺគេចង់បញ្ជាក់ថាកម្មហ្នឹងវាស្ដួយស្ដើងនៅពេលចិត្តស្លាប់អញ្ចឹងណាអញ្ចឹងហើយត្រូវនឹកឃើញអីនៅពេលអាសន្នហ្នឹងប៉ុន្តែបើជាប្រកដីរបស់យើងដែលធ្វើកម្មហ្នឹងបើយើងធ្វើគរុកម្មអាហ្នឹងវាខ្លាំងខ្លាឲ្យស្រាប់ហើយអញ្ចឹងហើយអាសន្នកម្មហ្នឹងគឺវាជួយស្បិចបន្តិចបន្តួចឲ្យយើងនឹកឃើញហើយអាកម្មហ្នឹងវាមានកម្លាំងក្នុងការឲ្យផលចឹងទៅហ្នឹងវាលក្ខណៈជាកម្មមិនមែនជាកម្មពិសេសដោយកម្មដតៃដោយគរុកម្មអីហ្នឹងទេដូច្នេះបើយើងថាគ្រប់កម្មទាំងអស់សត្វតកើតមុនចិត្តស្លាប់អញ្ចឹងជាអសន្នកម្មទាំងអស់អញ្ចឹងវាអត់មានអីត្រូវនិយាយត្រូវរៀនពីរឿងគរុកម្មអចិន្នកម្មកដតាកម្មអីទេនិយាយតែមុននឹងស្លាប់ទៅវាគ្រប់រឿងទាំងអស់កម្មទាំងអស់វាមូលមូលដល់កន្លែងនឹងតែមួយទៅបានហើយអញ្ចឹងវាមិនមានទេដែលលើកឡើងហ្នឹងគឺថាដូចលើកពីឧទាហរណ៍ពីបរោះដែលគាត់ធ្វើបាបអីចឹងវានឹកឃើញទូកម្មនឹកឃើញកម្មក៏វាតិចតួចនៅពេលអាសន្នហ្នឹងស្រាប់តែមានឱកាសក្នុងការឲ្យផលទៀតទៅកុសលកម្មតិចតួចចឹងតែអាហ្នឹងគេថាពេលអាសន្នហ្នឹងគឺអញ្ចឹងឯងប៉ុន្តែជាប្រកដីធម្មតាដែលយើងគិតគឺវាមិនមែនសត្វអាសនកម្មទាំងអស់មុនពេលចិត្តស្លាប់ទេអញ្ចឹងនិមិត្តដែលឃើញក៏ឃើញធម្មតាទៅប៉ុន្តែបច្ច័យនៃប្រកដីរបស់យើងឧទោអចិន្នកម្មដែលយើងធ្លាប់ធ្វើឬក៏ពហុលកកម្មដែលយើងធ្វើមកវិចារមកហើយយើងមានតែប្រាអាសនកម្មឯហ្នឹងយើងវាបបោហើយហ្នឹងវាបបោដៃកម្មហ្នឹងណាអាសនកម្មហ្នឹងគឺថាវាតិចតួចនឹកឃើញមកលោកលើកដោយគោមានកម្លាំងខ្សោយអញ្ចឹងប៉ុន្តែវានៅមុខទ្វារអញ្ចឹងវាគ្រាន់តែជាឱកាសទេវាគ្រាន់តែជាឱកាសតាមពិតកម្មហ្នឹងវាអត់មានថាវាខ្លាំងខ្លាអីទេវាបន្តិចបន្តួចទេវាអត់ដូចអចិន្នកម្មអីឬក៏គរុកម្មដែលវាធ្ងន់ពីដើមមកទៅហើយទេអញ្ចឹងអចិន្នកម្មនៃលោកវិជ្ជាហ្នឹងគឺចង់លើកថានៅពេលអាសន្នហ្នឹងមានស្អីមកជួយក្នុងពេលអាសន្នគឺគ្រាដែលចិត្តស្លាប់ហ្នឹងវាអត់មានកម្លាំងខ្លាំងទេវាអត់ច្រើនទេចង់និយាយថាវាអត់ច្រើនទេអត់ធ្ងន់ណាហ្នឹងហើយអញ្ចឹងហើយបានលោកចាត់លំដាប់ទៅណាអពុគអឥឡូវនេះហ្នឹងហើយ
ឥឡូវយើងបន្តពាក្យព្រះគ្រូកណ្ណាសូមប្រគេនសង្ឃមួយលើកចុះកណ្ណាអាចថាអសន្នកម្មនឹងជាជាអារម្មណ៍បច្ចុប្បន្នហ្នឹងលោកចាស់គ្រូអសន្នកម្មជាអារម្មណ៍បច្ចុប្បន្នហ្នឹងហើយជាអារម្មណ៍បច្ចុប្បន្នទៅទៅកើតឡើងកណ្ណាអបគុណលោកចាស់គ្រូហ្នឹងជាអារម្មណ៍នៃការឡើងភ្លាមភ្លាមមុនពេលចិត្តស្លាប់ហ្នឹងហើយដាក់តួជាកម្មក្នុងពេលហ្នឹងតាដាក់តួជាកម្មក្នុងការញ៉ាំងចេតនកកម្មឲ្យកើតហ្នឹងគឺពេលភ្លាមភ្លាមបច្ចុប្បន្នភ្លាមភ្លាមហ្នឹងហ្នឹងពីមុនមកយើងឃើញដូចអ្នកខ្លះពីមុនមកធ្វើល្អកកោកប៉ិនហេតុអីអាល្អហ្នឹងវាអត់ឲ្យផលស្រាប់តែទៅនឹកឃើញរឿងអាក្រក់បន្តិចឯរឿងដែលយើងលើកមកហ្នឹងខំធ្វើល្អហ្នឹងហើយកើតមកជាសត្វក្រពើអញ្ចឹងទៅវិខុសមួយអង្គបួស20000វស្សាល្អបួស20000វស្សាហើយតែកើតជាសត្វនេះអីអញ្ចឹងទៅអញ្ចឹងអាកម្មផ្សេងផ្សេងហ្នឹងវាបាត់ទៅណាទៅវាខំធ្វើល្អធ្វើអីទៅហ្នឹងអានតិចក្នុងបច្ចុប្បន្ននៃនឹកហ្នឹងអញ្ចឹងអាតួនឹកកន្លែងនឹកកន្លែងហ្នឹងហើយញ៉ាំងចេតនកកម្មឲ្យកើតញ៉ាំងវិបាកបរិសន្ធិក្នុងភពថ្មីឲ្យកើតជាសត្វក្រពើឬក៏កើតជាសត្វនេះហ្នឹងគឺបច្ចុប្បន្នក្នុងការគិតហ្នឹងដើរទូជាអសន្នកម្មក្នុងពេលហ្នឹងតើហើយមិនដឹងប្រកាសតែយ៉ាងណាឃើញអីដឹងឲ្យផលល្អណាឃើញអីឲ្យផលល្អវាអត់មែនប្រកាសទេវាស្រ័យកម្មនតីផ្សេងផ្សេងទៀតបើគួយអនិកល្អនឹងកើតឡើងអញ្ចឹងហើយបានគេដាក់រូបដាក់អីហ្នឹងគ្រាន់តែជាការជួយខ្លះមែនអនិកឃើញល្អហើយចូលយើងធ្វើកម្មមកលងកកោកច្រើនណាណីមកហើយវាអនិកងាយអីទៅអនិកឃើញហើយវាទៅហ្នឹងតែហ្មងលុះត្រាតែយើងអនិកឃើញហើយវាអាចក្នុងការជួយក្នុងពេលហ្នឹងជានិមិត្តមួយដែលថាអាចជួយទៅបានវាអាស្រ័យទៅលើមនុស្សហ្នឹងយល់ដឹងបានប៉ុណ្ណាហើយអប់រំចិត្តបានប៉ុណ្ណាថែមទៀតបានតែបើសិនជាកម្មនឹងវាធ្ងន់ច្រើនមកហើយដូចព្រះបាទជាសតុអីអញ្ចឹងມັນជ្រះថ្លាចុងក្រោយມັນនឹកឃើញកសលធ្វើប្រឹងប្រែងណានៃជួបបើសិនជាលោកនឹកឃើញដែរជាកសលដែរហេតុអីក៏មិនឲ្យទៅអាហ្នឹងវាមិនប្រកាសថាឲ្យតែនឹកឃើញនឹកឃើញនៅក្នុងអាសនកម្មនោះវាសិតតែឲ្យផលវាស្រ័យកម្មលតីទៀតវាមានឱកាសក្នុងការឲ្យជាប្រកដីអញ្ចឹងវាគ្រាន់តែជាវាគ្រាន់តែពេលខ្លះវាគ្រាន់តែជានិមិត្តឲ្យយើងឃើញអារម្មណ៍ក្នុងបច្ចុប្បន្នហ្នឹងនឹងអញ្ចឹងទៅបន្តែកម្មរតីទៀតវាចូលមកក្នុងការឲ្យផលហើយបន្តទៅហ្នឹងដែលយើងលើកពីលំដាប់ពីរយ៉ាងហ្នឹងខ្ញុំអានមិញហ្នឹងគឺអសន្នកម្មហើយនិងអចិន្នកម្មពីកម្លាំងវិញអាត្មាសួរថាកម្លាំងអសន្នកម្មនិងអចិន្នកម្មហ្នឹងមួយណាមានកម្លាំងជាងដូច្នេះហើយពិចារណាទៅលើចំណុចនៃការសន្សំហើយនឹងអតិពលដល់ពេលចិត្តស្លាប់ហ្នឹងតើយ៉ាងម៉េចតាមពាក្យបាលីដែលលើកឡើងមានញោមអានអបរំបេចតុពិធានកម្មយ៉ាងរូបកាំងយ៉ាងបុរកាំងអយទាសានង្កដតាវេបនកម្មន្តិហ្នឹងគឺកម្ម4យ៉ាងហ្នឹងគឺលោកថាឲ្យលំដាប់ហ្នឹងគឺគរុកម្មមុនពហុលកកម្មទី2អសនកម្មហើយនឹងទី3ហើយនឹងកដតាកម្មទី4ហ្នឹងតាម
បាលីដែលមាននៅក្នុងគម្ពីរវិសុទ្ធិមគ្គអានឹងអត្ថកថាអង្គុត្រនិកាយបើលោកពោលលំដាប់លោកថាករុកម្មទី1អាពហុលកកម្មហ្នឹងគឺដាក់ទូជាអចិន្នកម្មហ្នឹងទី2ហើយនឹងអសនកម្មទី3អញ្ចឹងយើងឃើញថាបើតាមយងសំតាមសัพបាលីហ្នឹងគឺអចិន្នកម្មមានកម្លាំងជាងអសនកម្មប៉ុន្តែយើងមើលហេតុផលខាងក្រៅនៅថ្មអានចឹងហើយផលខាងក្រៅហ្នឹងអានខ្លីៗយើងចាំទៅចែកគ្នាពិចារណាបន្ថែមដែរលោកថាទោះបីជាទោះបីថាអចិន្នកម្មនឹងមានកម្លាំងខ្លាំងជាងអសន្នកម្មនឹងក៏ដោយក៏ក្នុងការឲ្យផលក្នុងភពទី2ហ្នឹងអសន្នកម្មដែលជាកម្មដែលជាកម្មកើតឡើងនៅក្នុងពេលចិត្តស្លាប់ហ្នឹងមានកម្លាំងសំខាន់ជាងនឹងមានឱកាសច្រើនជាងពីព្រោះធម្មតានៅពេលចិត្តស្លាប់ហ្នឹងកម្មកម្មនិមិត្តនិងគតិនិមិត្តយ៉ាងណានេះមួយនឹងប្រកាសឡើងក្នុងមរណាសន្និយវ័នហ្នឹងកន្លែងហ្នឹងដែលខ្ញុំនិយាយពីយ៉ាងណានេះមួយណាហ្នឹងពាក្យយ៉ាងណានេះមួយយ៉ាងណាមួយអញ្ចឹងដែលខ្ញុំសួរថាតើយ៉ាងណាមួយហ្នឹងវាអាចមានគ្រប់ទាំង3ហ្នឹងមិនអត់អញ្ចឹងហើយបានធ្វើឲ្យមានការឆ្ងល់ចឹងដែរហើយថ្មក៏បានសាកសួរអ្នកយល់ដឹងខ្លះដែរហើយក៏មើលសភាពផ្សេងផ្សេងហ្នឹងមានសភាពខ្លះលោកដាក់កម្មកម្មនិមិត្តហ្នឹងគឺវាតែងការប្រកបលោកដាក់យ៉ាងថាតែងការប្រកបចំពោះបុគ្គលនៅមុនពេលចិត្តស្លាប់ហ្នឹងហើយមានសភាពខ្លះនៅសេអង្គណានេះមួយដូចខ្ញុំថាអញ្ចឹងតើយ៉ាងណាមួយនឹងប្រកាសឡើងក្នុងមរណាសន្និយវ័នតើអាចទេញាតិខ្ញុំមកជួយពិចារណាតើអាចទេអាចថាអត់មានទាំង3ហ្នឹងត្រាប់តែមាន1ឬក៏2ក្នុងហ្នឹងតែមានទេពីណាសូមសមាទោសនាអត់អាចទេទៀនវិធោកម្មយើងធ្វើហើយយើងធ្វើយើងធ្វើអីតែមាននិមិត្តហ្នឹងអីយើងមកធ្វើដល់ទៅធ្វើហើយគឺថាទៅណាទៅមានផលទៅទៅដូច្នេះ3ហ្នឹងវាកើតមកផ្លែព្រោះគ្នាមកដូចប្រមាណយើងថាយើងដាក់បាទយើងធ្វើអំពើដាក់បាទគឺដាក់ទៅក្នុងអីទៅដាក់ទៅក្នុងបាទបាទហ្នឹងជាកម្មនិមិត្តតែអាកម្មនោះយើងធ្វើយើងដាក់ហើយបាទបាទហើយផលនៃការដាក់បាទហ្នឹងទៅណាទៅតតិភពមួយពី3ហ្នឹងសរុបចូលគ្នាទៅតាមសណ្ឋានយូរអញ្ចឹងទៀតអរគុណគណៈក្រាបបង្គំលោកចាស់គ្រូគណៈយល់ឃើញថាមួយលោកចាស់គ្រូគណៈសូមលើកហេតុផលលោកចាស់គ្រូទីមួយហ្នឹងកម្មនិមិត្តកម្មនិមិត្តកតិនិមិត្តហ្នឹងវាជាអារម្មណ៍ក្រៅទ្វីហើយសួរថាពេលកើតនឹងចិត្តស្លាប់ហ្នឹងអាចហៅថាកម្មនិមិត្តកតិនិមិត្តបានទេបើសិនជាវាអារម្មណ៍ក្រៅស្វាអញ្ចឹងបើយើងអត់ព្រមឆ្លាប់ទេវាអាចហៅថាកម្មនិមិត្តកតិនិមិត្តបានទេបើទោះបីជាវាកើត3ទាំងគ្រៀបគ្នាអញ្ចឹងក៏វាមិនទាន់ជាកម្មនិមិត្តកតិនិមិត្តដែរអញ្ចឹងដល់ពេលចុតតិចិត្តចប់នៅក្នុងជាតិនេះអញ្ចឹងអាបដិសន្ធិចិត្តជាតិថ្មីមួយទៀតចាប់យកអារម្មណ៍ចុងក្រោយតែមួយទេចាប់យកអារម្មណ៍ចុងក្រោយតែមួយទេអាចជាកម្មឬក៏កម្មនិមិត្តកតិនិមិត្តហ្នឹងអញ្ចឹងអារម្មណ៍ដែលជាអារម្មណ៍របស់បដិសន្ធិហ្នឹងគឺបានតែមួយតែមិនអាច3លោកចាស់គ្រូកណាធ្លាប់សួរ
ច្រើនដែរកុំចាស់គ្រូប៉ុន្តែឆ្លើយខុសៗគ្នាអញ្ចឹងកុំចាស់គ្រូទោះអ្នកដែលចេះដឹងច្រើនដែរលោកឆ្លើយខុសៗគ្នាអញ្ចឹងកណ្ដាលយល់ឃើញតែមួយអញ្ចឹងកុំចាស់គ្រូដឹងថាយ៉ាងម៉េចមកញ៉ាំអមផ្សេងទៀតយល់ឃើញយ៉ាងម៉េចដែរសូមថ្វាយគុណគៀនសូមអនុញ្ញាតតាមតែខ្ញុំកណ្ដាលបានធ្លាប់ស្ដាប់មកខ្ញុំកណ្ដាលដូចជាយល់ថាកម្មអំពើកម្មដែលយើងបានធ្វើហើយវាឲ្យយើងដឹងថាយើងបានកំពុងតែធ្វើអីឧទាហរណ៍ថាការស្លាប់សត្វអីចឹងដូចចិត្តវានៅជាប់ថាយើងបានធ្វើកម្មនឹងអញ្ចឹងមានការភ័យតក់ស្លុតអីចឹងដែរពីព្រោះដល់បានដឹងហើយប៉ុន្តែអំពើកម្មនេះយើងបានធ្វើហើយដល់អញ្ចឹងទៅកម្មនិមិត្តគឺនិមិត្តឲ្យឃើញថាយើងកំពុងតែត្រឡប់សັບឬកំពុងតែធ្វើកម្មអីដែលមិនល្អហ្នឹងអញ្ចឹងនិមិត្តឲ្យឃើញថាយើងកំពុងធ្វើតែម្ដងដល់សម្រាប់ចុងក្រោយគតិនិមិត្តគឺគាត់អាចនឹងឃើញច្បាស់ថាភ្លើងនរោឃើញច្បាស់ថាគាត់នឹងទៅកើតនៅទីនោះឃើញភ្លើងនរោឃើញអីអញ្ចឹងទៅមកតែម្ដងទៀតគឺណាហើយបើខាងកុសលវិញគេថាកំពុងជាប់ចិត្តនឹងដាក់បាបដាក់ធ្វើបុណ្យជារឿយរឿយអញ្ចឹងមកទៅអារម្មណ៍ជាប់រីករាយក្នុងអំពើជាកុសលទាំងអស់នៅក្នុងសិលទាននេះដែលគាត់បានធ្វើចេះកម្មនិមិត្តគឺនិមិត្តឲ្យគាត់ឃើញថាគាត់កំពុងដាក់បាបកំពុងឃើញទីឋានសួគ៌អីចឹងដល់ពេលគតិនិមិត្តគឺថាគាត់ត្រូវតែទៅក្នុងផ្លូវហ្នឹងហើយទៅតែក្នុងទទួលនៅផលដែលគាត់បានធ្វើហ្នឹងទៀតឃើញថាគាត់ត្រូវទៅណាក្នុងការមុនចុតិនឹងទៀតគណៈស្ដាប់មកយល់ថាអញ្ចឹងណាសូមខំខានប្រអងជួយយើងមកញ៉ាំញ៉ាំផ្សេងទៀតមិនដែរអូប៉ះគឺគណៈសូមកាត់ហើយផងទៀតបាទគណៈនេះគណៈយល់តាមបោះនេះសិនយើងមកគឺគណៈយល់ចិត្តចាស់ប៉ុន្តែបើថែមទីចុងក្រោយដូចគតិនិមិត្តណាកម្មនិមិត្តគតិនិមិត្តនិងគតិចុងក្រោយគតិនិមិត្តទៀតបងយើងគឺមានប្រសាសន៍ត្រូវគឺថាតាមលំដាប់ទាំង3ហ្នឹងពេលណាមរណៈអសន្នកាលមរណៈកាលមរណៈទៀតប៉ុន្តែកាលណាខ្ញុំកណាប្រធានចុងក្រោយថាបើជាអកុសលទៅដោយថាទៅនរកហ្នឹងជាអកុសលកលែងនរកហ្នឹងគឺបញ្ញត្តិកលែងក៏ត្រូវទៅដោយលោកយាយវិសាខាគាត់ជាកុសលដោយថាដល់ពេលគតិនិមិត្តនឹងចុងបញ្ចប់នឹងក៏ទៅកើតបដិសន្ធិនៅនិមិរដីនឹងទីកន្លែងនិមិរដីនឹងជាបញ្ញត្តិចា៎ដូច្នេះបងហៀងមានសាសន៍ប្រឡងមកកណាស្របតាមកើតហើយកណាប្រធានចុងក្រោយបងគ្រូទៀតកណាសូមអរគុណកណារវល់តិចទៀតកណាសូមបញ្ជាក់តិចក្នុងចាស់គ្រូយថាតាអារម្មណ៍ដែលឃើញមុននឹងស្លាប់នឹងថាជាកម្មនិមិត្តកតិនិមិត្តដែលបានអត់បើសិនជាកម្មនិមិត្តកតិនិមិត្តហ្នឹងជាអារម្មណ៍ក្រៅទ្វីហ្នឹងចាំទៅចិត្តហ្នឹងគណៈអរគុណអង្គចាស់គ្រូញោមសួរមិញថាវាជាអារម្មណ៍ក្រៅទ្វីហ្នឹងអាចជានិមិត្តបានអត់ចឹងហ៎អត់ទៅលោកចាស់គ្រូដែលអាចហៅថាកម្មនិមិត្តកតិនិមិត្តបានតរតែប្រវេងតរតែបដិសន្ធិចិត្តចាប់យកអារម្មណ៍ណាមួយអារម្មណ៍6ណាមួយ
អញ្ចឹងអារម្មណ៍ប្រមួយណាមួយនោះក៏ឲ្យឈ្មោះថ្មីមួយទៀតថាជាកម្មមិត្តឬក៏កតិមិត្តអញ្ចឹងផងចាស់ទូអារម្មណ៍ណានេះមួយខ្ញុំកន្លែងនេះខ្ញុំកណ្ដាលសូមចូលរួមបន្តិចអីទីនដូចអសន្នពាក្យថាអសន្នបានន័យថាបញ្ញាប់មរណៈអត់ជីវ័នក៏ដល់ផ្លៃមែនតើប៉ុន្តែជាអសន្នអញ្ចឹងបានន័យថាយើងអត់តន់ចុតិនៅឡើយណាទៀនដូចអសន្ននៅក្នុងចិត្តស្លាប់មែនតើហើយដូច្នេះកម្មនិមិត្តហ្នឹងខ្ញុំកណាយល់ឃើញថាក្នុងដែលយើងមិនតន់ស្លាប់មិនតន់ចុតិនៅឡើយអញ្ចឹងនឹងទាំងអស់នៅក្នុងភាពក្នុងអសន្នហ្នឹងមានអារម្មណ៍ដឹងទាំងអស់ហើយទៀនបានកម្មនិមិត្តហ្នឹងដែលយើងដឹងថាយើងធ្វើអីហើយទីចុះបាទថាផ្លូវដែលយើងត្រូវទៅនោះទៅកាន់ណាទៅផ្នែកកុសលឬអកុសលដែលកម្មនិមិត្តបានឃើញបានដឹងហ្នឹងអញ្ចឹងកណាថាដូចដឹងខ្លួនទៅនឹងមានអារម្មណ៍ដឹងក្នុងបាទក្នុងជីវិតនៅមិនទាន់ដាច់ផុតនៅទីនេះណាគុណនេះតែជួយអើលោកម្ចាស់ណាសូមចូលគុំទីទៀនក្នុងសមាធិអញ្ចឹងក្នុងពេលហ្នឹងត្រូវចែកជាពីរឲ្យដាច់នៅពេលអារម្មណ៍ចិត្តស្លាប់ហ្នឹងយកកម្មអីមួយមកប្រើដល់ពេលទៅបដិសន្ធិចំពោះអូនមរិនលោកនិយាយនៅពេលដែលយកស្អីទៅបដិសន្ធិហើយមួយយកស្អីមកស្លាប់នៅពីរហ្នឹងវាត្រូវឆ្លងភពហ្នឹងទៀនពេលមុនស្លាប់យើងប្រើកម្មអីដល់ទៅពេលយកកម្មស្អីទៅបដិសន្ធិដល់កន្លែងហ្នឹងត្រូវចែកជាពីរដែរទៀនត្រូវខណ្ឌឲ្យដាច់គ្នាដូចនេះបានដឹងថាកម្មណាើនៅក្នុងខាងមុខជាតិនេះហើយកម្មយកកម្មណាទៅបដិសន្ធិហើយជាអាចយកកម្មណាមួយទៅបដិសន្ធិតែស្អីដែលមុនចុតិត្រូវកើតទាំង3អញ្ចឹងណាទៀនកាលាសុំទៀនយកបាល់ប៉ុណ្ណឹងខ្ញុំគិតថាសុំចូលរួមមលីតិចដែរទៀនថាកណៃយល់ថាក្នុងពេលហ្នឹងកម្មដែលយើងធ្វើហើយវាដឹងដល់ពេលកម្មនិមិត្តឲ្យឃើញថាយើងកំពុងធ្វើអីអ่ะអញ្ចឹងទីបញ្ចប់គឺកម្មនិមិត្តហ្នឹងហើយដែលត្រូវទទួលនៅផលទៅជាកតិនិមិត្តបានដែលត្រូវជាផ្លូវដែលអាចទៅហ្នឹងគឺទៅជាមួយនឹងកម្មនិមិត្តហ្នឹងទៀតពួកកតិនិមិត្តប្រែមកថាដឹងថាយើងត្រូវទៅហ្មងជាផលរបស់និមិត្តជាផលរបស់និមិត្តដែលយើងបានឃើញចុងក្រោយបំផុតហ្នឹងទៀតអញ្ចឹងកតិនិមិត្តហ្នឹងគឺថាដឹងថាយើងទៅណាបើកម្មមិនល្អគឺទៅអបាយអីចឹងឃើញភ្លើងនរកឃើញអីចឹងទៀតអញ្ចឹងកតិនិមិត្តជាផលរបស់កម្មនិមិត្តដែរគេណាយល់ថាអញ្ចឹងទៀតពួកដឹងថាត្រូវទៅណាហើយទៀតគេថាអរគុណគេណាលោកចាស់គ្រូបាទគេណាមានព្រះអង្គខ្លះគាត់បានលើកឡើងអំពីដូចថាមួយហ្នឹងដូចជាលោកលើកអំពីអត្ថកថាឬក៏នៅក្នុងប្រសូតដែលដូចថាគាត់ណាឃើញភ្លើងអញ្ចឹងក៏មិនជាកតិនិមិត្តដែរគាត់ណាថាឃើញភ្លើងទៅនៅរូបបាក់អញ្ចឹងលោកចាស់គ្រូអញ្ចឹងលោកថាអត់មានបានឃើញនិមិត្តអីពីរទៀតទេនៅក្នុងអាក្នុងក្តីហ្នឹងហើយដូចអ៊ំបានជាមុនហ្នឹងហើយអ៊ំចាប់ដើមជួលឲ្យថាអារម្មណ៍ដែលឃើញហ្នឹងគឺអារម្មណ៍ដែលមិនទាន់ស្លាប់ហើយបើសិនជាអារម្មណ៍ដែលមិនទាន់ស្លាប់តើយើងអាចហៅថាកម្មនិមិត្តកតិនិមិត្តបានអត់វាអត់បានទេវាជាអារម្មណ៍6ធម្មតាមុនស្លាប់នឹងឯងចឹងគណៈយល់ចឹងលោកចាត់ទូ
កណ្ដាលអរគុណបាទកណ្ដាលសំជួលរួមតិចដែរដូចជាមិនមានអារម្មណ៍ធម្មតាទេព្រោះវាបូកសរុបនៃផលរបស់អារម្មណ៍ម៉ៃនៅពេលហ្នឹងវត្តៈនិងអកុសលគឺអារម្មណ៍ធំនៅពេលហ្នឹងវាសម្រាប់ផុតលេចគឺសរុបហ្នឹងមុននឹងចុតិនឹងកណ្ដាលយល់ថាអញ្ចឹងគឺថាអញ្ចឹងកម្មនិមិត្តនឹងគឺថានិមិត្តឲ្យឃើញអញ្ចឹងអានេះអសំតែនវាតែណាបានចេញគ្រឹកគិតមកទៀតដឹងថាយើងទៅធួគឺទៅកបៃភូមិអញ្ចឹងទៀតគេណាគេថាផុតអត់ណាហើយផុតទៅនឹងហើយបានគតិនិមិត្តមិនតិចឲ្យដឹងថាទៅណាទៀតគណៈអបគុណទៀតសូមខកខានអឺមកញ៉ាំយំផ្សេងទៀតមែនដែរនេះយ៉ាងចូលរួមទៀតឯងចេញការយល់ណាហើយថ្ងៃហ្នឹងក៏រៀងបាក់តិចដែរព្រោះមានការយល់ផ្សេងគ្នាណាក៏តបសិក្សាហើយក៏បានសួរគ្នាតាមតានេះបានតែមិនច្បាស់ហើយកូនទៀតអង្គសម្រាប់សំជួលក៏បានតិចដែរតែយល់ដូចអូនហៀងដែរប៉ុន្តែដូចក្មួយមរិនគាត់ថាស្លាប់ហើយមិនទៅប្រទេសសន្ធិបានឃើញមិត្តហ្នឹងឯងមួយពួកអីក្នុងកន្លែងហ្នឹងនិមិត្តហ្នឹងមានមុនស្លាប់មានប៉ុន្តែអត់ទាន់អាចហៅថាជាការនិមិត្តទេនិមិត្តទេអត់ទៅហត់ដូចជាព្រះអរហន្តលោកមានអារម្មណ៍6ដែរប៉ុន្តែលោកអត់អាចហៅថាជាកតិនិមិត្តកម្មនិមិត្តកតិនិមិត្តព្រោះអីណាស់ធ្លាប់អានជួបលោកបញ្ជាក់ថាព្រោះអីអារម្មណ៍ហ្នឹងมันនាំឲ្យទៅបដិសន្ធិអញ្ចឹងក្នុងគណៈណាដែលបដិសន្ធិចិត្តចាប់ទៅអារម្មណ៍ណាមួយទៅបដិសន្ធិអញ្ចឹងអារម្មណ៍6ណាមួយហ្នឹងក៏ឲ្យឈ្មោះមួយទៀតថាជាកម្មឬកម្មនិមិត្តកតិនិមិត្តអញ្ចឹងលោកចាស់ព្រោះអញ្ចឹងតែរាប់ថាជាកម្មនិមិត្តតែនិមិត្តមកគាត់តែវានៅក្រៅគួយអញ្ចឹងលោកចាត់គ្រូកន្លែងនេះជាកលឹះមួយរបស់ចាត់គ្រូព្រះអរហន្តលោកអត់ទៅកើតទេលោកអត់អាចឃើញកតិនិមិត្តទេអញ្ចឹងណាបងគ្រូណែហើយនឹងកន្លែងហ្នឹងគេថាមរណាសន្នជាវ័នគេថាពេលគេស្លាប់មែនតើណាអាសន្នហ្នឹងมันអាចទៅកើតទៀតហើយបានឃើញមិត្តហ្នឹងតែកណាយល់អរគុណដែរនេះតំណឹងអមមានរកយកព្រះអង្គមកទេទីពីព្រះលោកអត់មានអីមិត្តទាំងអស់ហ្នឹងទេព្រះអង្គបានបញ្ជាក់ពីមុនមេរៀនហ្នឹងឯងព្រះហានលោកអតកាទៀតផងមានឃើញតេញមិត្តទេបងមានទីសួរអស់សំតអង្គចិត្តសួរថាតើបដិសន្ធិចិត្តបន្ទាប់ពីយើងស្ដាប់ទៅมันបដិចិត្តបន្ទាប់ពីចិត្តចិត្តទៅវាមានបដិសន្ធិចិត្តហើយបើសិនជាយើងថាមានកម្មកម្មមិត្តទេមិនអញ្ចឹងពេលយើងស្ដាប់ទៅភ្លាមបដិសន្ធិចិត្តចាប់យកអារម្មណ៍ហ្នឹងដើម្បីហ្នឹងតាមលេខរៀងអញ្ចឹងហ្មងគាត់ចាប់ព្រោះបើយើងគិតអញ្ចឹងវាដូចជាបដិសន្ធិចិត្ត3ដួង
វាដូចអត់សមហេតុផលកន្លែងខ្លួនខ្លួនខ្ញុំទៅជាចិត្តថាមានតែម្ដងលំចាស់ខ្លួនចឹងចាប់យកអារម្មណ៍ណាមួយចឹងចិត្តអរគុណតែអសម្បញ្ញាទៀតទៅនឹងខ្ញុំដូចជាយល់ថាចេះក្មួយថាដូចនិមិត្តអីបានឃើញហើយកម្មនិមិត្តអីរួចហើយអាសន្នមុននឹងដាច់ក្រោតផុតហ្នឹងអញ្ចឹងយើងមិនទាន់ចេញពីភពនេះទេមិនទាន់ជុគតិទេដល់អញ្ចឹងផលវាគឺកតិនិមិត្តហ្នឹងហើយត្រូវនឹងទៅកើតទីកលណាដូច្នេះបានវាផុតដាច់ក្រោតផុតទៅវាទៅជាមួយនឹងអារម្មណ៍ដែលបាននេះចុងក្រោយហ្នឹងណាទៅប្តីសទ្ធិភ្លាមអញ្ចឹងផលនៃបុណ្យនេះបាបហ្នឹងវាចូលទៅប្តីសទ្ធិណាតែទោះជាកម្មថ្មីក្នុងភពថ្មីណាខ្ញុំកណាយល់ថាអញ្ចឹងទៀតអញ្ចឹងពោលជាផលផលរបស់ចុងនៃជីវិតហ្នឹងហើយក្តីកម្មនិមិត្តហ្នឹងទៀតអញ្ចឹងផលកតិនិមិត្តគឺជាផលរបស់និមិត្តដែលយើងបាននឹងបានជាប់ចិត្តនៃក្នុងក្រោយតើទោះថាអ្នកនេះធ្វើអំពើច្រើនមែនតែគាត់បានមិត្តមួយជីវិតហ្នឹងដូចព្រះអង្គចាស់គ្រូបោកលើកមកពរៀនតាមមុនមួយជីវិតហ្នឹងក៏បានធ្វើអីល្អទេប៉ុន្តែចុងក្រោយគាត់បានមុនលោកមកដើម្បីធ្វើជាទៀនអីតែគាត់ជាប់ចិត្តនឹងកន្លែងហ្នឹងអញ្ចឹងនិមិត្តចុងក្រោយរបស់គាត់ចិត្តគាត់នេះជាប់អញ្ចឹងអារម្មណ៍ទៅនឹងរីករាយទៅនឹងដល់ចិត្តនិមិត្តហ្នឹងគឺថាឲ្យសម្រេចផលគាត់ត្រូវទៅកើតក៏ប្រទេសដែរបានសួរដែរប៉ុន្តែនេះមិនមែនផលរបស់អកុសលទេគឺផលរបស់កុសលបន្តិចចុងក្រោយដែលជានិមិត្តកម្មនិមិត្តរបស់គាត់ជាចុងក្រោយអញ្ចឹងគតិនិមិត្តរបស់គាត់វាត្រូវបានសម្រេចផលដែលយកផលទៅជាមួយគាត់ណាព្រោះវាជាប់ក្នុងអារម្មណ៍គាត់ចុងក្រោយទៅប្រតិសន្ធិជាមួយនឹងអារម្មណ៍ចុងក្រោយហ្នឹងគណៈសូមអរគុណខ្ញុំថាបងជួយទៀតគណៈយល់ចឹងទៀតលោកចាស់ស្មាតខ្វាយទុំទៀតគណៈចង់ដឹងថាស្លាប់ហើយស្លាប់ដូចគ្នាគេអត់ស្លាប់ហើយស្លាប់ពេលអារម្មណ៍នឹងដូចគ្នាអត់ដូចគ្នាអញ្ចឹងកាប់ស្លាប់ទៅមកវិញទៅរហូតមកស្លាប់ទៅដូចគ្នាបងបើកណាស្លាប់ញឹកតាតែបើមិនស្លាប់សាកបានស្លាប់អសំតូកណាស្លាប់បើស្លាប់ហើយនឹងស្លាប់ដូចគ្នាប្រហែលជាគាត់នឹងស្លាប់ទៅបាត់ដែរណាយ៉ាញឹកអត់វាមានបានមានស្លាប់តែវាអាចស្លាប់បានប៉ុន្តែពាក្យថាស្លាប់បានន័យថាបេះដូងអីវានៅឡើយទេវាគាត់បាត់ស្មារតីណាគិតថាអញ្ចឹងវានឹងមិនដែរត្រឡប់ដូចវាមិនទាន់ថាបុគ្គលពីអារម្មណ៍ពេលនេះគេអត់គុំនិយាយបេះដូងដើរដំណើរតែអារម្មណ៍ពេលនោះដឹងដូចគ្នាអត់ភូកណាត្រឡប់ញឹកកណាត្រឡប់ខ្លួនឯងនោះហើយមុនត្រឡប់កណាដឹងខ្លួនទៀតកណាដើរទៅចិត្តគេឲ្យត្រូវក្បាលកណាទៅថាចាប់ក្បាលកណាទុកផងឲ្យទៅដើរទៅជួបអ្នកណានៅចិត្តនោះគេថា lay on my chest មកទៅកណាដាក់ក្បាលទៅលើបេះដូងដាក់ទៅលើម្ដងទៀតហើយគេយកទៅណាយកទៅអត់ដឹងប៉ុន្តែអារម្មណ៍ពេលនេះមានឃើញអីផងចាំបើស្លាប់ហើយនឹងស្លាប់ដូចគ្នាចាំបាច់ដាក់ពាក្យពីទៅអីអូមួយអត់ដឹងនឹងតែជើងមកវិញគេហៅថាយើងស្លាប់បើយើងទៅរហូតគេហៅហ្នឹងហើយអរគុណម៉ាលីអរគុណម៉ាលីចឹងអូនចាំបាច់ទៅព្រះអង្គគ្រូទៅអីបងស្លាប់អូនមកវិញ
ចាអូនឯងមកពីកាលអូនទៅដល់ណាត្រឡប់មកមិនចង់ដឹងត្រឡប់អូនទៅលីអូនអូនដឹងហើយតាពេកអូនចាំតែទួនឹងឯងអត់ទៅតែចង់ដឹងអារម្មណ៍ពេលហ្នឹងវាមានអ្នកស្លាប់ឡប់មកវិញនឹងប្រៀបធៀបអារម្មណ៍គ្នាហ្នឹងណាបើមានអ្នកមកវិញគេអាចប្រៀបធៀបបានចឹងគណៈបាទឥឡូវហ្នឹងសម្រាប់ពង្រូលសក្តីមកវិញការយល់មានហេតុផលផ្សេងផ្សេងគ្នាដែលយើងសិក្សាមកហើយញោមបិទញោមហ្នឹងញោមញោមបោណាខ្ញុំបើយ៉ាងចូលរួមគណៈទុកក្រាប់វែងគុំលៀនទៀតខ្ញុំគណៈបើកឡានអត់បានដឹងទៅបើកញោមអើហ្នឹងហើយទុកមកតូចទៀតទុកក្រាប់វែងគុំលៀនទៅព្រឹកបាទទុកលៀនស្ពតហ្នឹងហើយអញ្ចឹងអាដូចញោមលើកមកទាំងអស់គ្នាហ្នឹងសិតតែជាមតិយោបល់នឹងការលើកឡើងមានតេតបតខ្លួនហើយដូចញោមមរិនក៏លើកមកមានហេតុផលយ៉ាងដែលញោមបានសាកសួរពហុសោតដតីហើយនឹងការពិចារណារបស់ញោមក៏មើលទៅហេតុផលយ៉ាងរបស់ញោមដែរចំពោះនិមិត្តទាំង3ហ្នឹងយើងជ្រាបហើយថាវាកើតឡើងនៅពេលចិត្តស្លាប់នឹងឯងហើយនៅក្នុងការចិត្តស្លាប់ហ្នឹងជាចិត្តក្រៅទ្វារលោកលើកឡើងថានិមិត្តកម្មកម្មនិមិត្តហ្នឹងវាកើតឡើងជាទ្វារវិមុតជាអារម្មណ៍របស់ចិត្តក្រៅទ្វារដូច្នេះបើវាជាអារម្មណ៍នៃចិត្តក្រៅទ្វារវាអត់អាចដើរតួជាកម្មបានទេតែមានកម្លាំងអតិពលដែលធ្វើឲ្យអសន្នកម្មអីមានអតិពលអីកើតទៅបើសិនជាវាជាចិត្តក្រៅទ្វារនោះនឹងយើងនិយាយពីចុតិចិត្តណាចុតិចិត្តហ្នឹងគឺយកអារម្មណ៍ទាំង3ហ្នឹងអញ្ចឹងបើយើងគិតថាចុតិចិត្តយកអារម្មណ៍ទាំង3ហ្នឹងអត់អាចយកទៅបានទេបានតែមួយដូចខ្ញុំថាអញ្ចឹងចុតិតែមួយគណៈតាតែអារម្មណ៍របស់ចុតិគឺអារម្មណ៍អីអញ្ចឹងបើអារម្មណ៍របស់ចុតិគឺអាចជាអារម្មណ៍អីទៅអារម្មណ៍ទ្វាក្រៅទ្វាហ្នឹងវាមិនអាចយកម្ដងបានទាំង3ទេតែយកអារម្មណ៍មួយណាអញ្ចឹងមានតែគតិនិមិត្តហ្នឹងឯងដែលអាចយកទៅបានអាហ្នឹងបើយើងនិយាយពីអារម្មណ៍មួយហ្នឹងហើយចំណែកភវាំងដែលស្លាប់ទៅក្នុងជាតិមុនហ្នឹងក៏លោកលើកឡើងថាព្រោះមានដល់ទាំង3នឹងអាចបានដែរប៉ុន្តែទាំង3នឹងគឺមិនអាចយកម្ដងបានទាំង3ទេនៅក្នុងភពមួយទៀតនោះក៏អាចអតីតភវៈនោះក៏អាចយកកម្មកម្មនិមិត្តគតិនិមិត្តបានដែរនៅក្នុងអារម្មណ៍ក្រៅទ្វារដូច្នេះអារម្មណ៍ទាំង3នៃភវៈកចិត្តក្តីចុតិចិត្តក្តីនឹងលោកលើកឡើងថាអាចយកអតីតមកជាអារម្មណ៍ពីមុនមកក៏បានដែរក៏ប៉ុន្តែគឺយកបាននៅក្នុងទ្វារវិមុតអញ្ចឹងទ្វារវិមុតហ្នឹងវាអត់អាចដើរតួជាកម្មប្រមូលទៅជាអសន្នកម្មអីបានទេហ្នឹងហើយពីព្រោះវាជាចិត្តក្រៅទ្វារដូច្នេះចិត្តក្រៅទ្វារយើងដើរតួជាកម្មហ្នឹងយ៉ាងម៉េចកើត
អញ្ចឹងមានតែគណៈចិត្តហ្នឹងមិនមែននៅក្រៅទ្វារទេគឺនៅពេលចិត្តស្លាប់អញ្ចឹងពេលចិត្តស្លាប់ហ្នឹងអានិមិត្តទាំង3ហ្នឹងកើតឡើងក៏កើតទៅវាអាចដើរតួសម្រាប់ជំរុញអសនកម្មលុត្រាតែវាឃើញក្នុងមโนទ្វារវិថីមโนទ្វារវិថីហ្នឹងនឹកឃើញជាចិត្តក្រៅទ្វារទេអញ្ចឹងនឹកឃើញកម្មដែលខ្លួនបកធ្វើកម្មនិមិត្តគឺអនិមិត្តរឿងអ្វីៗដែលយើងឆ្លាប់ធ្វើហ្នឹងគឺតែងតែឃើញហើយពីព្រោះលោកបញ្ជាក់ថាមានសត្វ2មានបុគ្គល2ទេដែលអត់មាននៅនិមិត្តទាំង3ហ្នឹងនោះគឺអាសញ្ញ័យសត្វអ្នកតកើតនៅក្នុងអាសញ្ញ័យព្រំនឹងមួយហើយនឹងព្រះរហន្តមួយប៉ុណ្ណោះអញ្ចឹងលោកបញ្ជាក់ថានិមិត្តទាំង3ហ្នឹងជាទ្វារវិមុតតិចិត្តហ្នឹងគឺកម្មកម្មអារម្មណ៍កម្មនិមិត្តតារម្មនិងកតិនិមិត្តតារម្មនឹងរមែងប្រកបដល់សត្វទូទៅដែលចិត្តនឹងស្លាប់នឹងឯងដូច្នេះអារម្មណ៍6ដែលមកប្រកបភ្នែកតាមភ្នែកតាមវិជ្ជាតាមមកតាមដាតកាយចិត្តជាប្រកដីជាធម្មតាហ្នឹងលោកមិនហៅថាកម្មកម្មនិមិត្តទេអត់ទេហ្នឹងឯងយកបានលើចឹងគឺមិនហៅថាជាកម្មកម្មនិមិត្តបានទេអញ្ចឹងនិមិត្តនេះគឺហៅថានិមិត្តមុនពេលចិត្តស្លាប់អញ្ចឹងបើយើងលើកពីតួនៃចុតិចិត្តតែម្ដងនោះវាមិនអាចបានទាំងកម្មកម្មនិមិត្តម្ដងទាំង3យើងយកមកកើតអត់អាចទេអញ្ចឹងប្រកាសជាយកណាមួយនៅក្នុងនឹងអញ្ចឹងណាមួយហ្នឹងដឹងណាមួយមួយណាដឹងមួយណាប៉ុន្តែគាត់ថាអាត្មាគិតថាវាមានតែកតិនិមិត្តហ្នឹងឯងដែលត្រូវយកទៅឬក៏ត្រូវយកអីក្នុងនឹងក៏ត្រូវយកក្នុងបੰដាទាំង3ហ្នឹងណាមួយដែលនឹកឃើញនៅក្នុងអារម្មណ៍របស់ចុតិហើយក៏ចុតិនឹងអារម្មណ៍របស់ចុតិហ្នឹងហើយចុតិនឹងតែម្ដងអញ្ចឹងហើយបានអារម្មណ៍ទាំង3ហ្នឹងគឺជាអារម្មណ៍ក្រៅទ្វារបើយើងឧទាហរណ៍មុនពេលចិត្តស្លាប់យើងនឹកឃើញដាក់បាតប្រសង់យើងនឹកឃើញក្លប់ធ្វើបាណាតិបាតអញ្ចឹងសួរថាអារម្មណ៍ហ្នឹងក្រៅទ្វារទេអត់ក្រៅទ្វារទេអារម្មណ៍ហ្នឹងក្នុងមโนទ្វារវិថីតែឬក៏ដូចប្រទេរៈដែលប្រទេសសធេលោកទៅឲ្យសិលរបស់ដល់បាសកដែលគាត់ធ្វើការនិសាត្រីអស់50ឆ្នាំអញ្ចឹងអញ្ចឹងក្នុងពេលហ្នឹងអាសនកម្មរបស់គាត់ហ្នឹងនិមិត្តដែលគាត់អ្វីដែលគាត់ឃើញក្នុងពេលហ្នឹងគឺកុសលកម្មដែលគាត់ត្រូវឃើញហ្នឹងនេះកុសលកម្មដែលគាត់ត្រូវឃើញក្នុងមโนទ្វារវិថីដល់តែចុតិតែម្ដងចុតិវាជាចិត្តមួយដែលជាចិត្តក្រៅទ្វារអញ្ចឹងអារម្មណ៍ដែលបានដឹងនៅក្នុងចុតិក៏ជាអារម្មណ៍ក្រៅទ្វារដែរអញ្ចឹងហើយបានលោកដាក់ថាអារម្មណ៍ទាំង3ហ្នឹងគឺអារម្មណ៍របស់ទ្វារវិមុតតិចិត្តទេអញ្ចឹងហើយបានលោកប្រើណាមួយហ្នឹងគឺវាត្រឹមត្រូវហើយណាមួយហ្នឹងហើយណាមួយក្នុងទាំង3ណាមួយហ្នឹងវាត្រូវហើយអារម្មណ៍របស់ចុតិអារម្មណ៍របស់ក្រៅទ្វារអញ្ចឹងអ្វីដែលត្រូវការលោកបញ្យលហ្នឹងគឺអារម្មណ៍ដែលមុនពេលយើងស្លាប់ទេគេដាក់ថាមុនប្រកាសក្នុងពេលដែលចិត្តស្លាប់ឃើញទេបញ្ជាក់ថាអញ្ចឹងយើងមើលពាក្យខ្មែរយើងថាប្រកាសក្នុងពេលដែលចិត្តស្លាប់អញ្ចឹងប្រកាសមុនពេលចិត្តស្លាប់ក៏មិនតាន់ស្លាប់ទេដូចខ្ញុំលើកឡើងថាចិត្តស្លាប់មិនស្លាប់យើងមានដឹងអារម្មណ៍អីស្លាប់ស្ដៀងនោះដេកលក់ហ្នឹងស្លាប់ក៏មិនខុសគ្នាពីមនុស្សដេកលក់ដែរពីព្រោះអារម្មណ៍ទាំង3ហ្នឹងពវាំងបដិសន្ធិវាំងចុតិហ្នឹងសិតតែមានអារម្មណ៍ក្រៅទ្វារទាំងអស់
និសន្តិវិញ្ញាណយត្តេសត្វតែមានអារម្មណ៍ក្រៅទ្វារទាំងអស់អញ្ចឹងអារម្មណ៍របស់បរិសន្តិវិញ្ញាណយត្តេហ្នឹងសត្វតែអាចមានកម្មកម្មនិមិត្តគតិនិមិត្តណានិមួយមកជាអារម្មណ៍បានតែបានក្រៅទ្វារដូច្នេះអ្វីដែលយើងនិយាយមុនពេលចិត្តស្លាប់ហ្នឹងអារម្មណ៍ទាំង6ហើយមកប្រកបអារម្មណ៍ទាំង6ហ្នឹងគឺរូបសំឡេងក្លិនរសផលិតពៈហើយនឹងធម្មារម្មណ៍ហ្នឹងប្រកបនៅក្នុងកម្មកម្មនិមិត្តគតិកម្មកម្មនិមិត្តគតិនិមិត្តវាអាចអារម្មណ៍ទាំង6ហ្នឹងអាចចូលនៅក្នុងកម្មក៏បានអាចចូលនៅក្នុងគតិនិមិត្តក៏បានចូលនៅក្នុងគតិនិមិត្តក៏បានកម្មកម្មនិមិត្តគតិនិមិត្តឧទាហរណ៍ឮសំឡេងមុននឹងស្លាប់ហ្នឹងមនុស្សយើងឮសំឡេងឮសំឡេងព្រៃឮសំឡេងគេកាប់ចាក់ឮសំឡេងសត្វស្រែកយំអីហ្នឹងសួរអាការលើហ្នឹងជាចុកតេចិត្តហើយនៅមែនទេអាហ្នឹងគតិនិមិត្តមុននឹងស្លាប់ហ្នឹងយើងដឹងខ្លួនយើងហើយយើងដឹងហើយក្នុងមនោទិរវិធ័យហ្នឹងលោកបញ្ជាក់ទៀតថាក្នុងពេលហ្នឹងមនុស្សយើងហ្នឹងអាចដឹងថាខ្លួនឯងនឹងទៅកើតទីណាអញ្ចឹងបើសួរគណៈចុតិមួយគណៈហ្នឹងសួរថាតើមនុស្សអាចដឹងទេដឹងថារឿងហ្នឹងជាស្អីដឹងថាប្រែតដឹងថានរៈទេព្រោះអារម្មណ៍ក្រៅទ្វារហ្នឹងបើដឹងប្រែតដឹងនរៈជាបញ្ញត្តិតែបើដឹងថាយើងដាក់បាតប្រសងជាបញ្ញត្តិតែតើចុតិចិត្តមានអារម្មណ៍ជាបញ្ញត្តិកើតដែរអត់អាចទេអត់អាចចុតិចិត្តនឹងយកអារម្មណ៍3ម្នាក់ឯងអត់បានហើយក៏មិនអាចយកបញ្ញត្តិទៅឬរឿងប្រែតរឿងរក់ឬក៏ដាក់បាតប្រសងឬក៏ធ្វើបាណាតិបាតចុតិមកគណៈហ្នឹងទៅដឹងរឿងសពគ្រប់ចឹងដឹងមិនកើតចឹងហើយមានតែមួយនឹងឯងនិយាយថាណាមួយលោកអត់បញ្ជាក់ថាណាមួយទេតែអាត្មាគាត់នឹងនិយាយថាវាអាចជាគតិឬក៏វាអាចជាកម្មឬក៏វាអាចជាកម្មនិមិត្តចឹងតែមានតែចឹងដល់យើងទៅវិភាគទៅលើគណៈមួយរបស់ចិត្តយើងវិភាគអាគណៈតវងមុនស្លាប់ឯហ្នឹងយើងចេះតែឃើញច្រើនប៉ុន្តែបើយើងលើកទៅលើចំណុចមួយដែលថាចុតិចិត្តតែម្ដងអត់អាចនឹងអារម្មណ៍បញ្ញត្តិអីរឿងក្រៅអីផ្សេងផ្សេងដែលយើងធ្លាប់ធ្វើមិនទាំងអាចដឹងកើតខ្ញុំអត់អាចទេចឹងមែនអត់ខ្ញុំចឹងមែនអត់ចំណានគឺខ្ញុំបណ្ដាថ្លៃកុំទៀងបាទដល់អញ្ចឹងពួកខ្ញុំកណាដូចមិនវល់ទៀងមើលសភៅទៅផ្សេងថ្លៃកុំលោកចាក់គ្រូព្រះពុទ្ធវិជ្ជាបញ្ញោសាសជាលោកវិជ្ជលបានកម្មកម្មនិមិត្តគតិនិមិត្តនេះវាដូចព្រះអង្គគ្រូថាទៅតែមួយមានប៉ុន្តែឧទាហរណ៍ថាកម្មដូចអ្នកណាឆ្លត់ស្លាប់គេព្រះអង្គគ្រូនិយាយថាស្លាប់បន្ថៅកម្មនឹងគឺកម្មនឹងគឺថាមិនឃើញបន្ថៅហើយដល់ពេលនិមិត្តនឹងដូចថាគិតស្លាប់ស្លាប់គេហើយបានគតិនិមិត្តមកជាអកុសលនឹងគឺគេមិនផុតទេពីអបាយភូមិថាមិនទៅទាំង3ក៏បានក៏មិនតែសរុបមកគឺគតិមិត្តរងចង់ក្រោយគេគឺចុតិទៅនឹងបើថាជាការមរណៈក្នុងមួយទឹកឬ2ម៉ោងនឹងគាត់កំពុងគិតឃើញអញ្ចឹងស្ដាប់ថាបានស្ដាប់ធ្វើអីគេដាក់ឲ្យដូចក្នុងឧបធម្មកកម្មយើងនឹងឃើញជាបន្តក៏អាចគេចផុតទៅសុខតិផងប៉ុន្តែបើមរណៈសរណៈជួនពេលមកវិទីនៅទីនឹងមិនអាចទៀតតែគិតឃើញរឿងអាក្រក់ទៅទៅហើយមិនអឺតាមកណាយយល់កម្មមករំ
ិត្តអារម្មណ៍ទេនិមិត្តអារម្មណ៍ណាអង្គគ្រូមានបរិយាកាសថាមួយប៉ុន្តែកម្មរួចកម្មកម្មនិមិត្តបានទេនិមិត្តអារម្មណ៍ចំចំទៅបដិយសរុបមកទី3ជាថាទេនិមិត្តនេះតាមយុគកាលស្វ័យកងលោកចាស់គ្រូលោកវិជ្រលគឺថាដូចយើងអត់ដឹងទេប៉ុន្តែពេលនោះគឺថាបើថាទៅអបាយភូមិគឺកន្លែងនោះគឺបញ្ញត្តិទីកន្លែងជាបញ្ញត្តិអើដោយពីសាខាក៏ជាដូចថាក៏ឆ្លងតាមដូចថាជាមហាកសលកសាមកឃើញអំពើល្អនោះចង់ទៅចប់គឺក៏នៅប្រទេសទីនៅនៅមានដែរទីកន្លែងជាបញ្ញត្តិដល់3នោះកម្មនិមិត្តកសិនិមិត្តចង់ក្រោយទីបងអស់សរុបមកបាទនេះអាទី3នឹងទី1ទី2ទី3នឹងចង់បញ្ចប់កម្មការយល់របស់ខ្ញុំថាសូមអរគុណហើយមើលសភៅទទួលសវណ្ណនេះក៏និយាយចឹងក្មួយណាស់ទទួលគ្រូសវណ្ណនេះក៏លោកគ្រូប្រាប់ទី3ដែរទី1ទី2កម្មនិមិត្តកសិនិមិត្តទៅដល់តែក្មួយណាស់វិញកណាចាញ់ចាញ់នេះតាមកណាមើលសភៅលោកចាក់គ្រូលោកគ្រូស្វាមីតាមយល់មកអស់គ្រូប្រតែដល់ចឹងវាវិលវល់មិនដឹងចូលមួយណាស់អានេះតើងប់ព្រៀងខ្លួនបាត់ទៅអស់គ្រូតែណាស់ដែរទៀតកណាសូមអរគុណបងគ្រូកណាផ្សាយកុំលាកំពុងបាល់ហើយមកញ៉ាំញ៉ាំផ្សេងទៀតកណាចាប់ចាក់គ្រូកណាគិតថាពេលឆក់ជីវិតយកទៅលឿនមែនតែនបើសិនជាកម្មកម្មនិមិត្តនិងកតិនិមិត្តគេមិនបានបញ្ជាក់ថាកើតក្រៃគ្វាទេដូច្នេះវាអត់តន់ទេទាំង3ហ្នឹងទៀតតែបើសិនជាគេថាកម្មកម្មនិមិត្តហើយកតិនិមិត្តមួយទេដែលកើតនៅក្រៃគ្វាហ្នឹងយើងដឹងតែប្រកាសថាយកទៅណាតែនេះដាក់ទាំង3អញ្ចឹងជាអារម្មណ៍ក្រៃគ្វាតែបើគេដាក់ថាកម្មកម្មនិមិត្តហ្នឹងវាកើតនៅក្នុងអារម្មណ៍ធម្មតាហើយបានកតិនិមិត្តកើតនៅក្រៅខ្លួនហ្នឹងវាអាចដល់ទៅពេលអញ្ចឹងគឺលឿនណាស់ទៀនព្រោះកណាធ្លាប់ប្លប់កណាទៀនគ្មានចិត្តអីបានទេតែទៅព្រឹងឆឹងមកគ្មានទៅរកអារម្មណ៍អីណាតន់ទេដូច្នេះអាចយកតែមួយទៅណាណាកណាយកស្គាល់តាមអង្គគុណទី2ព្រោះទាំង3ហ្នឹងជាមុតតតារំទេបើគេបែងចែកថាកម្មនឹងជាអារម្មណ៍ធម្មតាអីហ្នឹងទេកណាយកតាមអង្គគុណទី2និយាយបងគ្រូណាសូមអរគុណអញ្ចឹងបានលោកបញ្ជាក់ថាកម្មនឹងឯងវាកើតមុនកើតនៅពេលចិត្តស្លាប់អញ្ចឹងហើយអ្វីដែលយើងនិយាយហ្នឹងគឺដូចពាក្យថាអាសនកម្មអាសនកម្មហ្នឹងវាមិនមែនជាតុចុតិចិត្តទេអាសនកម្មគឺវាកើតមុនពេលចិត្តស្លាប់អញ្ចឹងអារម្មណ៍ហ្នឹងអាចដឹងអាចឮអាចអីបានទាំងអស់ហ្នឹងអាចយកនិមិត្តទាំង3ហ្នឹងមកជាអារម្មណ៍បានជារូបក៏បានជាសម្លេងក៏បានជាក្លិនក៏បានជារសក៏បានដែលប្រព្រឹត្តទៅជាមួយនឹងនិមិត្តទាំង3នោះក៏ប៉ុន្តែយើងវិភាគទៅលើពាក្យចុតិចិត្តអញ្ចឹងហើយបានយើងទៅលើកពីគណៈមួយចុងក្រោយហ្នឹងតែយើងយកទាំង3ហ្នឹងទៅចុតិជាមួយនឹងចុតិតែម្ដងហ្នឹងយ៉ាងម៉េចទៅតឧទាហរណ៍ថាមុននឹងដាច់ខ្យល់ហ្នឹងប្រាប់ឲ្យនឹកឃើញរឿងទាំង3ហ្នឹងណាមួយទាំងវាថាតែរឿងល្អអញ្ចឹងចាកម្មនឹកឃើញរឿងល្អ
និមិត្តក៏ឃើញរឿងល្អគតិនិមិត្តក៏ឃើញល្អហើយក្នុងគណៈពេលដែលឃើញរឿងល្អហ្នឹងយើងក៏ដាច់ខ្យល់ប៉ាត់ទៅតែយើងយកនិមិត្តយ៉ាងម៉េចតែទាញយកនិមិត្តក្នុងគណៈចតិហ្នឹងទាញយកយ៉ាងម៉េចអារម្មណ៍របស់ចតិហ្នឹងទាញយ៉ាងម៉េចទាញចូលទាំង3ក្នុងអារម្មណ៍តែមួយហ្នឹងគណៈរបស់ចតិតែមួយហ្នឹងឬក៏យ៉ាងណាឧទាហរណ៍ណាដូចនេះគណៈសុំចូលឥឡូវសួរខ្ញុំគាត់មកលេងតែខ្ញុំនឹងចូលរួមតាស្មាសួរថាហើយថោមុនខ្ញុំស្រឡាប់ខ្ញុំមុនស្រឡាប់ហ្នឹងខ្ញុំគិតឃើញរឿងអីខ្លះអីចឹងឧទាហរណ៍នៅដឹងខ្លួនណាអារម្មណ៍ខ្សោយមិនមែនថាទៅភ្លឹងតែហ្មងឯងយើងតែងតែឮឬក៏គិតអីខ្លះមុននឹងពេលចិត្តស្លាប់ហ្នឹងប៉ិនវាខ្សោយណាដល់ពេលទៅតែហ្មងចឹងអានិមិត្តដូចថោយើងនៅក្បែរហ្នឹងយើងនៅក្នុងគណៈពេលដែលញោមឈឺហ្នឹងញោមពិចារណាធัวឃើញនិមិត្តល្អអញ្ចឹងឧទាហរណ៍ណាហើយក៏ស្រឡាប់ភ្លាមទៅអញ្ចឹងញោមស្រឡាប់ឆឹងទៅឧទាហរណ៍ថាបើញោមបានគិតពីរឿងកម្មបានគិតពីនិមិត្តល្អហើយតែញោមស្រឡាប់ឆឹងយកទៅតាមងហ្នឹងយកអារម្មណ៍បែបណាញោមមិនដឹងខ្លួនព្រោះណាសុំចិត្តស្រឡាប់ទៅចិត្តពីខ្សោយអស់អានឹងស្រឡាប់ផងដល់ពេលស្លាប់មែនតែនទៅមានយកអានិមិត្តទាំងអស់ហ្នឹងទៅមិនកើតវាព្រោះវាជាចិត្តក្រៅទ្វេវាមានកម្លាំងខ្សោយណាស់វាអត់បានមានអិទ្ធិពលឲ្យឃើញរឿងនិមិត្តអីប្រកាសទេពីក្រៅទ្វេកណាសុំចឹងក៏តែបងគុណម្លេះសុំទោសតិចបងបើសិនជាយើងថាទៀងតែគតិនិមិត្តតាមងអញ្ចឹងដូចចាំមិនចាំបាច់ដាក់ថាកម្មនិមិត្តទេអញ្ចឹងដាក់ថាអបដិសន្ធិចិត្តហ្នឹងមានគតិនិមិត្តជាអារម្មណ៍តែម្យ៉ាងអញ្ចឹងហ្មងទៅបើសិនជាវាទៀងដឹងតែរៀងគ្នាតាមដូចរៀងអញ្ចឹងលោកចាស់ប្រុសបើសិនជាយើងគិតថាវាត្រូវកើតទាំង3អញ្ចឹងវាទៀងហើយអារម្មណ៍របស់អបដិសន្ធិហ្នឹងគឺទៀងតែគតិនិមិត្តទាំងអស់ហើយចឹងលោកចាស់ប្រុសតាមកណាយល់អរគុណលោកចាស់ប្រុសគណៈសុំចូលរួមតិចទៀតគតិនិមិត្តគឺផលរបស់កម្មនិមិត្តប៉ុណ្្នឹងច្បាស់លាស់ហើយទៀតជាផលរបស់កម្មនិមិត្តបើអត់មានកម្មនិមិត្តមិននឹងទៅដល់គតិនិមិត្តនឹងដឹងថាមិនចិត្តតើមានកម្មនិមិត្តដឹងថាអ្វីដែលខ្លួនកំពុងធ្វើចាំផលរបស់ចុងក្រោយគឺកម្មនិមិត្តហ្នឹងឯងបានទៅជាផលចេញមកកម្មនិមិត្តដឹកទៅណាទៅស្លាប់ចេះគតិនិមិត្តមិនតែគតិនិមិត្តគឺផលដែលសម្រាប់យកបានពីកម្មនិមិត្តតាមកណៃយល់ស្ដាប់លោកគ្រូកម្មសំដែងអីចឹងទៀតគតិនិមិត្តពេញមេព្រះអង្គគ្រូជាផលរបស់កម្មនិមិត្តដែលបានឃើញហើយក្នុងពេលគណៈអាសន្នមរណៈសណ្ឋជីវ័នចិត្តគៀកមែនតែនចិត្តមែនតែននឹងដែលលឿនណាស់ហ្នឹងมันអាចយើងទៅធ្វើបានទេព្រោះនេះជាអារម្មណ៍ដែលវាជាប់នៅខាងក្នុងនោះវាឲ្យយើងឃើញជាអំពើកម្មដែលយើងបានហើយណាវាឃើញសរុបហ្នឹងយើងនិយាយខ្លីថាសរុបលទ្ធផលតែអញ្ចឹងចិត្តនិមិត្តគឺជាផលដើម្បីទៅជាតិមួយទៀតនោះទៀតគណៈអាចចាប់ពត់ណាមួយគតិនិមិត្តដែរតែនិមិត្តដឹងថាយើងត្រូវទៅផលឬត្រូវទៅណាឲ្យជាកុសលឬអកុសលព្រះក្នុងព្រះសន្ធិប្រមាអាសន្នកម្មនិមិត្តសួរញោមបន្ថែមបើសិនជាវាយើងឃើញកម្មនិមិត្តហើយចុងក្រោយគតិនិមិត្តមិនចឹងញោមហ្នឹងចំណាទៀតប្រសិនបើវាយកគតិនិមិត្តទៅមួយចុះពីរទៀតមិនលះចោល
ពីទៀតមិនថាលះចោលអីណាគុណចាស់មុនដំបូងអមថាយកទៅបែបណាខ្ញុំយកទៅបែបម៉េចយកទៅបែបណាដំបូងគុណម្ចាស់អោនឹកដូចថានិមិត្តសូមចូលរួមបងបងហៀងសូមអរគុណបងបងមានប្រសាសន៍នឹងត្រូវអង្គគ្រូបងហៀងកិននិយាយអរគុណបងកិននិយាយថាគតិនិមិត្តនឹងជាផលគឺពិតមែនបងគ្រូអាទាំងពីរនឹងសរុបមកវាចូលគតិនិមិត្តព្រោះថាកម្មកម្មនឹងដូចថាឧទាហរណ៍ថាសម្រាប់គេកម្មនឹងឃើញបថាហើយដល់បថានិមិត្តនិមិត្តនឹងសម្រាប់អ្នកណាគណៈអបថាសម្រាប់នឹងគតិនិមិត្តនឹងមុតកបាយភូមិនឹងជាផលបងគ្រូកិននិយាយច្រើនគណៈយកលុយកិនផលទៀតក្បត់ចលនឹងផលអកតិនិមិត្តអារម្មណ៍នោះវាជាផលរបស់កម្មហើយនិមិត្តនឹងហើយបានទៅបដិយទៅបើសិនជាមិនឃើញកម្មមិនឃើញនិមិត្តទៅយ៉ាងម៉េចព្រះអង្គគ្រូដូចថាគិតមិនឃើញគិតសម្រាប់គេព្រោះគណៈចិត្តវាលឿនមែនទេមិនក្រៅគ្នាដូចណាបាននិយាយចឹងដូចថាមិនឃើញភ្លើងមិនឃើញស្បង់ចវោលោកអាកម្មឃើញភ្លើងមិនឃើញថាអូស្បង់ដូចថាដូចជាឆ្លប់បានធ្វើគតិនិមិត្តធ្វើអីទៅផលរបស់គាត់មិនឃើញកសលកតិភិននឹងខ្ញុំគណៈកម្មការយល់បងហ៊ានគាត់មានប្រសាសន៍មិនគណៈសូមអរគុណព្រះអង្គគ្រូទៀតមិនមានតែតំបីទេបើថាកតិភិននឹងតារងនឹងគឺមានស្រុកទាំងអស់ទៅតែម្ដងទៀតគណៈសូមអរគុណព្រះអង្គគ្រូកតិភិននឹងសរុបទាំង3ស្មាផលពីគណៈសំយុទ្ធសរុបទាំង2ព្រះអង្គគ្រូសរុបកម្មនិមិត្តមកកតិភិននឹងតារងនឹងទៅម្ដងទី3នឹងគឺវាថាទៅទាំង3ក៏បានប៉ុន្តែអតិនិមិត្តនឹងបានពីកម្មហើយនឹងនិមិត្តនឹងឯងបងគ្រូដូច1បូក2 2បូកមកមក3 3អតិនិមិត្តរំគឺចំក្រោយអញ្ចឹងគណៈស្ដាប់អង្គគ្រូវិញអញ្ចឹងស្ដាប់លោកគ្រូស្វាមីនេះអញ្ចឹងមើលសភើទៅអញ្ចឹងហើយរឿងអារម្មណ៍ទាំង3នឹងក្មួយមករៀនជាមួយគណៈ3ខែហើយ4ខែហើយក៏ទៅតែយល់តែទៅតែមួយទៅតែមួយយ៉ាងម៉េចមួយបង2 2បង3 3ហ្នឹងមិនទៅបានព្រះអង្គគ្រូគណៈយល់អញ្ចឹងបងហ៊ានក៏និយាយមិញខ្ញុំគណៈកណ្ដាលភ្លឺអត់ចេះនិយាយពាក្យផលតែក៏មានប្រសាមើលគឺច្បាស់ហើយទៀតគឺថាខ្លួនរៀនកាត់សួរលោកគ្រូពុទ្ធស្វាមថា3នឹងដែរហើយគាត់ថាខ្ញុំគណៈហ្នឹងប្រកាន់មើលតាមពិតក្មួយមករៀនប្រកាន់មើលទេមិនគណៈទេអរិគឺតាមស្បាយក្នុងការប្រកែកធ្វើព្រះអង្គគ្រូគឺថាអ៊ំឯងកុំប្រកាន់មើលពេលថាមិនមែននេះគួយប្រកាន់មើលគឺអ៊ំយល់ហើយសំទោសអ៊ំអឺសំទោសអ៊ំអ៊ំអ៊ំពេលពេលអ៊ំសួរលោកចាស់គ្រូតាឲ្យអ៊ំថាឈប់ស្ដាប់ហើយលោកឈប់ស្ដាប់ហើយកន្លែងនេះឲ្យអ៊ំថាអ៊ំមិនទាន់ប្រកាន់ហ្នឹងហើយកណាមើលសភៅកណាមើលយល់អស់ហើយសំបីតែលោកចាស់គ្រូលោកល្បីល្បាយនឹងលោកគ្រូពុតស្វងលោកមានអញ្ចឹងហើយក្មួយឯងទៅចេះអីជាងកាត់ទៅទៀតមើលសភៅទៅមើលកំពីទៅមកថាអ៊ំថាប្រកាន់មើលមិនឥឡូវអ៊ំមិនខើបើអ៊ំចង់ដែរដែរល្អណាស់អ៊ំសំទោសហ្នឹងហើយអ៊ំសំទោសអត់ទេសំទោសអីអ៊ំមិនខឹងទេថាក្មួយថាអ៊ំជួយអ៊ំថាពុញដោះស្រាយយូរហើយក្មួយមើលសភៅម្ដងតែខ្ញុំថាដល់មកពីអ៊ំថាអ៊ំឈប់ស្ដាប់ហើយចេះចូលអ៊ំយល់ហើយកាន់មិនមកស្ដាប់ក្មួយនិយាយទៀតទៅជីវិតខ្លួនណាស់គឺថាខ្លាចវិញហ្មងអត់ចង់ស្ដាប់នៅព្រោះយល់រួចហើយពីបង2 4ណែអ្នកណាមកថាពីបង2 5អ៊ំមិនជឿទេអញ្ចឹងបានអ៊ំឈប់ស្ដាប់នឹងសំទោសមួយអូខេព្រះអង្គគ្រូណាបាយកុំលាពុំបោះឡានគណៈសូមមកពីតូនគុណចាស់គណៈសូមលើកបន្តិចទៀតចោតឧទាហរណ៍ថា
ទីចុងបញ្ចប់នៃការស្លាប់របស់យើងនឹងវាចិត្តណាអសន្នណាអញ្ចឹងកម្មនិមិត្តពីកម្មនិមិត្តហ្នឹងកម្មនិមិត្តហ្នឹងដែលគាត់នៅជាប់ចិត្តដូចថាគាត់ជាបុគ្គលអ្នកខឹងច្រើនចាស់ទៀតលើកថាអញ្ចឹងគាត់ជាបុគ្គលអ្នកខឹងច្រើនដូចឆាប់ខឹងខ្លាំងណាស់ដូចវាមានជាអានេះដូចថាជាអចិន្ត្យកម្មដែរវារឿយរឿយមកអញ្ចឹងវាជាប់អញ្ចឹងដល់ពេលកម្មនិមិត្តវាចេញអាខឹងនឹងមកអារម្មណ៍ខឹងនឹងវាចេញមកប្រកបដល់គាត់ចឹងគតិនិមិត្តបើតាមយោងយើងរៀនក្នុងបរិឆេទទី1ព្រះអង្គចែកបែងចែកច្បាស់កណានិចាំបានថាទោសៈផលរបស់ទោសៈគឺទៅបដិសន្ធិក្នុងនរកផលរបស់លោភៈគឺបដិសន្ធិជាប្រេតហើយផលរបស់មោហៈបដិសន្ធិជាឌិរិឆានអញ្ចឹងក្នុងពេលដែលគាត់ក្រោតនោះវាចេញជាអារម្មណ៍នឹងមកពុវិជាប់ក្នុងអារម្មណ៍តែអញ្ចឹងគតិនិមិត្តត្រូវតែបានទៅឃើញភ្លើងរក់ឃើញអីចឹងព្រោះទោសៈហ្នឹងវាក្តៅកណាយល់ថាអញ្ចឹងតែព្រះអង្គអាហ្នឹងជាសំណួររបស់ខ្ញុំកណាទៅទូលព្រះអង្គដើម្បីព្រះអង្គជួយមេត្តាឃើញភ្លើងក្តៅយ៉ាងម៉េចខ្ញុំអត់យល់កណាទោសៈទោសរបស់ទោសៈគឺបរិសន្ធិនៅក្នុងនរកអញ្ចឹងក្នុងទោសៈម្ដងម្ដងដែលយើងសង្កេតមើលជាធម្មតាហ្នឹងគឺយើងមានទោសៈគ្រប់ទៅគ្នាហ្នឹងអាចដឹងថាវាក្តៅចិត្តកំហល់កំហាយអញ្ចឹងពិតប្រកបដូចទៀតតែអញ្ចឹងថាផលរបស់ទោសៈគឺបដិសន្ធិក្នុងនរោហើយដូច្នេះនៅអារម្មណ៍ហ្នឹងវាចេញនៅពេលកម្មនិមិត្តឲ្យឃើញថាគាត់កំពុងតែខឹងអីអញ្ចឹងទៅគឺណាដល់ពេលផលរបស់នៃការខឹងហ្នឹងអារម្មណ៍ទាំងអស់ហ្នឹងជាទោសៈហ្នឹងបានផលគឺគតិនិមិត្តគតិនិមិត្តហ្នឹងតើឲ្យគាត់ឃើញភ្លើងនរកឬក៏ដៀបមកពិភពទៅទៅនរកហើយទោសរបស់ទោសៈគណាចង់ជុំទូលដល់ព្រះអង្គទាំងទីអហ្នឹងឯងខ្ញុំសួរថាផលរបស់ទោសៈហ្នឹងទៅធ្លាក់នរកហ្នឹងគឺជាគតិនិមិត្តវាគតិនិមិត្តពីពុញជាទៀនសំបញ្ជាក់ទីសំទុះពីពុកម្មនិមិត្តរបស់គាត់វាឃើញអាទោសៈនឹងចេញមកវាប្រកបជាមួយនឹងអារម្មណ៍របស់គាត់វាជាក្នុងកម្មនិមិត្តនឹងជាទោសៈហើយទៀតតែអញ្ចឹងគតិនិមិត្តនេះអាចកាន់យកជាផលនឹងផលរបស់ទោសៈនឹងទៅណាអញ្ចឹងណាគណៈសំទុះព្រះអង្គចឹងទៀតអញ្ចឹងកណាសូមចូលរួមតិចទៀតអឺឥឡូវហ្នឹងកណាមិនបានថាយកខាងណាខាងណាខាងណាឥឡូវនិយាយតាមការជាក់ដែរហើយក៏កណាបានទៅជួបលោកព្រះអង្គធម្មមេតាតាដែរប៉ុន្តែបើមីងនិយាយនៅក្នុងកម្មនិមិត្តដែលមីងមើលឃើញហើយឃើញទាំងអស់ហ្នឹងគឺអារម្មណ៍ទាំងអស់ហ្នឹងវានៅក្នុងមនុស្សវាដូចអូនម៉ារីនបាននិយាយខាងលើប៉ុន្តែនៅពេលអាប្រវាំងចុងក្រោយបោះក្រៅវាហ្នឹងមិនដែលហៅថាអសំគឺឆក់មកផ្លែតឆក់ហើយអាណាទៅដល់នៅក្នុងក្រៅស្វៀនគឺមួយហ្នឹងយើងមិនអាចស្ដោបទាំងអស់យកតែ3ទៅបានទេដូច្នេះគឺអសំហ្នឹងខ្លាំងមែនទែនហើយពេលដែលយើងគិតឃើញទាំងអស់ហ្នឹងត្រូវហើយវាអាចកើតឃើញទាំងអស់នៅការដាក់បាតដាក់អីហ្នឹងតាមមុនកណាអត់ទាន់បានពិចារណារៀនក្រៅស្វៀននៅក្នុងស្វៀនដូច្នេះនៅពេលដែលឃើញថាមាននៅក្នុងស្វាវាអាចកើតមែនអារម្មណ៍ទាំង3ហ្នឹងតែបើសិនជាក្រៃស្វាហើយវាពិតជាឆក់យកតែមួយទេទៀតហើយដូចកណាមុនត្រឡប់អញ្ចឹង
យើងអត់បានគិតអីទោះយើងគិតអីពីមុនមកហើយដល់ពេលទៅដឹងហ្នឹងយើងដឹងតែមួយមុខគត់គឺបើយើងអត់មានគិតអីដឹងតែសោះហើយខ្មៅចឹងហ្មងអត់មានឃើញអីទាំងអស់ទៅហ្មងដូច្នេះយើងអត់អាចគិតអីតន់ទេពេលហ្នឹងបើកណាស្លាប់ទៅកណាស្លាប់ហើយកណាស្លាប់ទៅគឺបើឃើញតែសោះស្គមចឹងទៅបឹងអាហ្នឹងស្អីវិញទៅទៀតហើយអត់មកវិញដល់ពេលហ្នឹងជាស្អីអត់មានអីពេលយើងនៅដឹងយើងដឹងថាសោះវាខ្មៅបានតែនៅក្នុងវាដែរតែនៅតែពេលបឹងទៅហ្មងយើងអត់ដឹងថាយើងយកអារម្មណ៍មួយណាទៅប្រកបដែរអញ្ចឹងណាអញ្ចឹងពិបាកពិភាក្សាពិបាក analyze ដែរហ្នឹងយើងអត់គិតថាយើងនឹងស្លាប់ទៅយកស្អីទៅបានដែរនោះខ្លួនយើងហ្នឹងប្រកបថាខ្លួនយើងយកអីក៏យើងដឹងដែរពេលហ្នឹងពួកវាជាអសន្នហ្នឹងដូច្នេះចាំតាក់តែងឲ្យយកអីគឺយកហ្នឹងហើយយើងមិនអាចកំណត់ខ្លួនយើងបានទេអញ្ចឹងតណ្ហាសូមយល់ទៀតតែប៉ុណ្្នឹងហើយអ្នកណាកាត់មុខកណ្ណាមិនសឹកដឹងអូនពីកណ្ណាសូមចូលរួមទៅនឹងតិចដែរមលីនិយាយត្រូវទៅទៀតມັນយកទៅ3ណាកម្មដែលយើងធ្លាប់ធ្វើហើយអញ្ចឹងវាជាប់អាធ្វើហើយវាមានអារម្មណ៍មួយជាប់យើងបានធ្វើហើយដឹងថាយើងបានធ្វើដល់កម្មនិមិត្តហ្នឹងគឺនិមិត្តឲ្យយើងធ្វើឃើញនៅអំពើដែលយើងធ្លាប់ធ្វើហើយកណ្ណាយល់អញ្ចឹងទៀតហើយក៏ស្អប់ឲ្យយល់ថាអញ្ចឹងហើយដល់ពេលចុងក្រោយគឺផលផលគឺកម្មនិមិត្តអកតិនិមិត្តហ្នឹងហើយគឺជាផលដែលបានមកពីអារម្មណ៍របស់ការធ្វើហើយនោះមិនមែនយកទឹកទឹក3ណាអាហ្នឹងសរុបចម្រាញ់ចេញមកគឺផលកម្មនិមិត្តហ្នឹងគឺបានតែមួយហ្នឹងដែលជាផលរបស់និមិត្តនេះកម្មអកតិនិមិត្តនេះកតិនិមិត្តគឺជាផលរបស់កម្មនិមិត្តហ្នឹងចឹងគឺបានផលសម្រាប់ហ្នឹងគឺទៅជាមួយនឹងកតិនិមិត្តហ្នឹងតែមួយហ្នឹងតែតតិនិមិត្តគឺផលសម្រាប់វាចុងក្រោយគឺទៅប្រិសន្ធិហើយចុកតិទៅហើយអញ្ចឹងសរុបមកទៅតែមួយឯងខ្ញុំនេះសរុបមកសម្រាប់ទៅអូយអត់ទៅឆ្នាំបាទផលទៀតអញ្ចឹងមកគណៈកណ្ដាលនិយាយថាជាផលរបស់កម្មនិមិត្តហ្នឹងគឺកតិនិមិត្តគឺជាផលចម្រាញ់ចេញមកតាំងកម្មនឹងបានធ្វើអីគាត់ដឹងហើយអារម្មណ៍ចុងក្រោយវាតាក់នឹងអាដឹងហ្នឹងគឺកម្មនិមិត្តហ្នឹងឲ្យឃើញថាគាត់កំពុងធ្វើអីបើខឹងកំពុងតែខឹងលូឡាអញ្ចឹងទៅហើយសម្រាប់ជាផលមកគឺបានកតិនិមិត្តហ្នឹងហើយអញ្ចឹងមានន័យថានិមិត្តទាំង3ហ្នឹងចកតិចិត្តយកតែមួយទេគណាទៅជាមួយនឹងកតិនិមិត្តដែលបានផលទាំងអស់ហ្នឹងមកហើយគាត់បានចុងក្រោយគឺកតិនិមិត្តទោះគាត់ធ្វើគាត់ស្ទុះត្រៃតែលទ្ធផលនៅតែមួយដែរអត់ទាំងគណាមានបងគ្រូបងគ្រូបៃតែប៉ុន្តែវាសរុបផលគឺកតិនិមិត្តមួយបងពីរបៃអបៃនឹងទៅមានន័យអញ្ចឹងបងគ្រូតែគណាក៏ប៉ុន្តែទៅតែមួយឯកតិនិមិត្តរំទៅតែមួយប៉ុន្តែមុនកតិនិមិត្តរំទៅតែមួយត្រូវមានកម្មនិងកម្មនិមិត្តចូលគ្នាមកអាហ្នឹងកតិនិមិត្តរំបងគ្រូអញ្ចឹងបានកតិផលណាទៀតនិមិត្តបើយើងស្ដាប់ពាក្យនឹងគណាសូមសូមបាទសូមអរគុណតាមពាក្យតើសូមក្រាបថ្វាយបង្គំលោកចាស់គ្រូកម្មចឹងតែអាចទីទេហើយនិមិត្តចូលពីនឹងវាសរុបគ្នានឹងឯងគណៈសូមអរគុណព្រះអង្គគ្រូមានតែមួយទេបងទៀងតែមួយនឹងបានន័យថាផលរបស់កម្មហើយនឹងនិមិត្តព្រះអង្គគ្រូកម្មទីនឹងទៅតែ3នឹងក៏ប៉ុន្តែតាម3នឹងវាសរុបចុងក្រោយគណៈកណ្ដឧទាហរណ៍តាមមួយបង2 3 3នឹងចុងបញ្ចប់ទៅដែរគណៈយល់ទេនិមិត្តកិច្ចនឹងសរុបអបយកផលពីកម្មកម្មនិមិត្តមកហើយអញ្ចឹងគេចម្រាញ់មកគឺបានផលវារួចស្រេចហើយណាអញ្ចឹងមីងចា
មានខ្ញុំក្រាបខ្ញុំលោកចាស់គ្រូងាយញោមអញ្ចឹងមានមានគិតថានៅពេលដែលមុនស្លាប់ហ្នឹងយកតែគតិនិមិត្តទៅតែមួយឯងមិនអញ្ចឹងណាព្រោះវារួមទាំងនេះមុនតែមកលាគុតបាត់ខ្ញុំសួរតបសិនស្ដាប់ខ្ញុំសួរសិនមានគិតថាគតិនិមិត្តយកទៅតែមួយទេតើហេតុអីក្នុងសភុចាំបាច់និយាយថាកម្មកម្មនិមិត្តនិងគតិនិមិត្តណាមួយហេតុអីក៏គេមិនដាក់តែគតិនិមិត្តទៅអត់ទៅនឹងក្មួយបើមិនមានផលពីបោកមកពីកម្មដែលគាត់កំពុងធ្វើតើបានគតិនិមិត្តបានផលមកពីណាអឺយើងនិយាយពេទ្យឋានៈចុតិចិត្តសក់ពុំនិយាយអីពីស្អីផ្សេងទៀតដកចេញអស់និយាយតែពីឋានៈនៃចុតិចិត្តសក់ហើយក្រៃទ្វាទៀតបើសិនជាមានគតិថាគតិចុតិសក់ហើយក្រៃទ្វាទៀតវាមានតែគតិនិមិត្តមួយគេគួរតែដាក់គតិនិមិត្តមួយហើយគេមិនអាចដាក់ថាកម្មកម្មនិមិត្តណាមួយនៅក្នុងក្រៃទ្វាទេបានន័យក្នុងទាំង3ហ្នឹងវាកើតនៅក្រៃទ្វាទាំងអស់ហើយឆក់យកតែមួយចឹងណាបើសិនជាមីងអាចនិយាយថាវាកើតនៅក្រៃទ្វាតែមួយគឺគតិនិមិត្តហ្នឹងយើងប្រកាសទៅឆក់យកតែមួយហើយតែនេះគឺកម្មកម្មនិមិត្តហើយគតិនិមិត្តគឺកើតនៅក្រៃទ្វាទាំងអស់ទាំង3ហ្នឹងហើយណាមួយទៀតដូច្នេះសភុបច្ចៈច្បាស់ហ្នឹងมันអាចយកសរុបទាំង3ចឹងទេបើសរុបបើសិនជាមានគិតថាគតិនិមិត្តតែមួយទេគេពិតជានិយាយតែគតិតែមួយគេមិនបាច់ថាយ៉ាងណាមួយទេចាខ្ញុំស្ដាប់ខ្ញុំច្បាស់ហ្នឹងកណាយល់ស្របអង្គុំលីឥឡូវហៅឡូកណាជួយចំលំទីទៀតចាកណាសូមប្រាប់បាទអូខេអូខេជើងជើងបូកមកបាន3ដូចអូនលៀងនិយាយជាមួយមរិនចឹងបូកមកហៅឡូបងបងបងតំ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 គិតពាក្យនេះតិចកម្មកតិនិមិត្តអាកម្មនឹងកម្មអាកតិនឹងកម្មអានេះចង់កម្មអា3នឹងវាទៅហើយឃើញពាក្យចំក្រោយកម្មកតិនិមិត្តបានលើកម្មអារម្មណ៍និមិត្តអារម្មណ៍កតិនិមិត្តអារម្មណ៍នឹងទាំង3នឹងឯងតាមកណាយល់ទៅទៀតព្រោះវាជាអារម្មណ៍ក្រៅព្រាបើសិនជាมันមានកម្មដូចជាហោពីខ្ញុំកណាឧទាហរណ៍លើកបន្ថែមឡើងបន្ថែមអីគិតនឹងមានសម្រាប់គេហ្នឹងណាអានឹងបន្ថែមនឹងសម្រាប់គេដល់គតិនិមិត្តតបាយភូមិហ្នឹងណាយន់ចឹងគណៈសំគុណទៀតគណៈកម្មពីចុងក្រោយកម្មគតិនិមិត្តបងធាននិយាយថាចូលពុំមិនមែនមិនមែនយកតែម្ដងមួយថាគតិនិមិត្តត្រូវទៅត្មងទេព្រោះត្រូវឃើញទាំង3បានគេយកទាំង3មកมันអាចចោលណាមួយទេទាំង3ហ្នឹងណាគឺកម្មដែលកំពុងបានគាត់បានធ្វើរួចមកហើយឧទាហរណ៍ថាខឹងលោឡាអីចឹងក៏បានរួចហើយបាត់ដល់កម្មនិមិត្តមកឲ្យផលនៅផលរបស់ដែលខឹងដែលក្រោតខ្លាំងណាស់វាមកឲ្យផលគេចិត្តស្លាប់អញ្ចឹងប្រើថាកម្មនិមិត្ត3ហ្នឹងមិនចោលគ្នាបានមែនប៉ុន្តែបើសម្រេចយកផលគឺគាត់ធ្វើហើយនិមិត្តឲ្យឃើញថាគាត់ធ្វើផលរបស់2ហ្នឹងគឺថាឯនិមិត្តហ្នឹងហើយគឺជាផលប៉ុន្តែដូចគ្រប់គ្រាន់នេះទៀតជាផលរបស់កម្មនិងកម្មនិមិត្តនឹងដែលឲ្យគាត់បានឃើញចុងក្រោយគឺកម្មនិមិត្តហ្នឹងឯងអញ្ចឹងគតិនិមិត្តគឺធ្វើគាត់ត្រូវទៅទៅទុគតិឬទៅសុគតិបច្ចៈអាពីខាងដើមទៀតគេណាដូចថាគ្រប់គ្រាន់ណាព្រោះគតិនិមិត្តជាផលរបស់កម្មនិងកម្មនិមិត្តណាអរគុណហើយតែថ្ងៃណាអបអបចាំបងគ្រាន់ចែកនេះខ្ញុំថាបន្តិចអត់ខ្លាយអត់ជឿទៅមិនដឹងមលីថាយកមួយក៏យកទៅអ្នកណាយកមិនចាំទៀតមិននឹងបានហើយ
អូនអូនកុផាចាំសាចាំលើកូននិយាយអត់មានដើមក្រឹបបើកឲ្យគាត់និយាយផងអត់អត់អូនកុផាចង់និយាយអត់ដើមគាត់និយាយផងអូនកុផាចង់និយាយអត់ដើមគាត់និយាយផងណាចង់និយាយឲ្យអូនកុផាខ្ញុំបុផាបន្តិចចុះហើយអាត្មានឹងសរុបហ្នឹងហើយខ្ញុំបុផាមិនមែនដៃកណាកណាសូមក្រាបស្វាគមន៍លោកចាក់គ្រូគ្រប់ជំនួយសួរអ្នកបងប្អូនទាំងអស់គ្នាសូមអរគុណណាស់អ្នកបងអើកណាអត់មានយល់អីទេលោកចាក់គ្រូគាត់ថាស្ដាប់មកទៅវាធ្វើឲ្យកណានេះដែរកណាក៏គិតថាអញ្ចឹងកណាអាចគាត់ដាក់តិកតឲ្យលោកចាក់គ្រូតែគាត់តែចង់សូមថាប្រសាអ្នកបងគាត់មានលិខិតថាកម្មនិមិត្តកម្មនិមិត្តកម្មកតិនិមិត្តអញ្ចឹងលោកញ៉ាគ្រូអ្នកបងគាត់ចង់មានប្រសាសន៍ថាយកតែមួយហ្នឹងដោយថាសរុបថាកម្មផងកម្មនិមិត្តផងហើយកម្មនិមិត្តកតិនិមិត្តអញ្ចឹងគាត់ចង់យកថាជាបច្ច័យជាហេតុជាឧបនិស្សយបច្ច័យមកពីអកម្មដែលយើងធ្វើហើយហ្នឹងទីហោថាវាជាអចិន្តកម្មនឹងសំរឿយរឿយហើយដល់ទៅពេលមរណៈសន្តិជីវ័នមកដល់យើងយកអសន្តិកម្មកម្មដែលយើងនឹកឃើញថាឥឡូវវាមកដល់នោះអកម្មដែលយើងធ្លាប់ធ្វើហើយវានិមិត្តឲ្យយើងឃើញអាក្រក់អាក្រក់អញ្ចឹងណាលោកចាស់ឬអញ្ចឹងគាត់ថាអាចយកបោកអាហ្នឹងមកយកអាណាមួយគាត់ចង់សង្កត់ថាយកកតិនិមិត្តហ្នឹងដល់ថាវាជាឧបនិស្សយបច្ច័យរបស់ដែលយើងធ្វើហើយផងយកកម្មផងយកកម្មនិមិត្តផងអញ្ចឹងណាលោកចាស់ឬទៅបានជាកតិនិមិត្តដល់ទៅពេលអ្នកបងគាត់ចង់មានប្រសាសន៍អញ្ចឹងកណាក៏គិតខ្លួនឯងហ្នឹងគាត់ថាយល់ថាឲ្យវាសរុបយកមកចាប់យកអានេះជាកតិនិមិត្តហ្មងដល់តាអូនមករិនហើយអ្នកបងគុណមេលីគាត់មានប្រសាសន៍គាត់ចង់ថាទាំង3ហ្នឹងក្នុងណាមួយអានេះដល់តាកណាស្ដាប់ប្រសាសន៍អ្នកបងមកគាត់ចង់ថាទាំង3ហ្នឹងវាជាឧបនិស្សយបច្ច័យឲ្យមកមានអានេះឲ្យមានកតិនិមិត្តអញ្ចឹងណាលោកចាស់ឬចឹងមកកណាមកគិតនៅក្នុងគៀថាកណាទេវាទៅណាព្រោះឥឡឹងចឹងណាលោកចាស់ឬវាយកទៅថាយើងថាអិខសោចតិបេចសោចតិបបការិឧបយត្ថសោចតិសោចតិសោវិហញតិទិស្វាកម្មកលទ្ធិមតនាអាហ្នឹងបើយើងយកថាអាកលែងថាកម្មនិមិត្តយើងគិតថាកម្មហ្នឹងវាអាក្រក់ហើយក៏វាសោកស្ដាយក្នុងលោកនេះទាំងពីរលោកនេះផងលោកខាងមុខផងចឹងណាលោកចាស់ឬអញ្ចឹងបើយើងយកទៅដល់កលែងអិធតបតិបេចតបតិបបករៃយថាតបតិបបមេកតន្តិតបតិគឺយកតបតិទុកតន្តតោអានឹងវាចូលទៅដល់វាកាន់ថាក្តៅសហាយជាភយោភាពនៅក្នុងរូបនោះទៀតអញ្ចឹងណាលោកញ៉ាត់រឿងអញ្ចឹងបើកណាគិតថាអិធមោតតិបេចមោតតិកតបញ្ញឧបយថាមោតតិសាមោតតិសាបមោតតិទិស្វាកម្មវិសុទ្ធិមតនាអានឹងក៏យកដូចគ្នាអញ្ចឹងណាលោកញ៉ាត់រឿងអិធៈនន្តតិបេចនន្តតិកតបញ្ញឧបយថានន្តតិបញ្ញមេកតន្តិនន្តតិគឺនន្តតិសុកតឹងកតអញ្ចឹងក៏កណាគិតថាស្នាមបានបើយកទៅបល័យអញ្ចឹងគេស្នាមអីបានអឺកណាលោកចាស់គ្រូថាបុគ្គលអ្នកធ្វើបាបហើយតែងសោកសៅក្នុងលោកទាំងពីរក្នុងលោកនេះផងក្នុងលោកខាងមុខផងបុគ្គលតែងសោកសៅដោយកំហាយព្រោះអំពើសៅមករបស់ខ្លួនដល់ទៅពេលយកលោករោប្រົບចំពោះប្រទេសបន្តអញ្ចឹងលោកយកថែមថាក្តៅក្រហាយនឹងលោកខាងមុខខាងមុខនេះផងក៏នឹងលោកនេះផងលោកខាងមុខផងក្តៅក្រហាយហើយរឹតតែក្តៅក្រហាយជាភយោភាពនៅពេលដែលទៅកាន់ទុគតិទៀតអញ្ចឹងក៏កណាគិតថាអញ្ចឹងអាគតិទាំង3ហ្នឹងវាអាចយកណាមួយប៉ុន្តែយកបានតែមួយអញ្ចឹងណាលោកញ៉ាក់ឬប៉ិនគ្រាន់តែអ្នកបងអ្នកបងក៏មានប្រសាសន៍គ្រាន់តែកណាគិតថាជាឧបនិស្សយបច្ច័យរបស់ដែលគាត់ដែលបានធ្វើធម្មតាតែកណាមានឧបនិស្ស័យធ្វើអីវាដិតដាមជាប់អញ្ចឹងណាលោកញ៉ាក់ឬវាអត់អាចកាត់
ផ្ដាច់បានទេអានេះគាត់កណាយល់ស្រាស្រាអញ្ចឹងណាកណាលោកចាស់គ្រូតើហើយគិតដូចអញ្ចឹងលោកចាស់គ្រូថាមិនដែរកណាតើឥឡូវខ្មែរសរុបដែរវិញចាស់ខ្ញុំនៅតាមសូមអរគុណលោកចាស់គ្រូសូមអរគុណលីតើបាទអរគុណច្រើនអាត្មាសូមសរុប2 3នាទីបញ្ចប់លើម៉ោងបន្តិចចាស់តាមឧស្សាហ៍ញាតិញោមពេញលើកឡើងច្រើនហើយក៏ញាតិញោមពិចារណាខ្លួនឯងបន្ថែមទៅទៀតចឹងនៅក្នុងនៃហ្នឹងហើយញោមលើកមកហ្នឹងក៏ហាត់ផលអរយ៉ាងអ្នកបញ្ញោមលើកឡើងមកយ៉ាងនោះក៏គេថាយើងលើកថាវាជាផលញោមបាត់ញោមផងញោមថាអឺ1បូកនឹង1ហើយញោមលើកពីកតិនិមិត្តហ្នឹងគឺជាផលព្រោះតែយើងបូកតាមគណិតវិទ្យាទៅ1បូកនឹង1មានន័យថាកម្ម1បូកនឹងកតិ1វាស្មើនឹង2អញ្ចឹងលទ្ធផលគឺ2អត់អាចលទ្ធផល3ទេលទ្ធផលគឺ2ហើយបើយើងបូកថា1បូកនឹង1គឺមានន័យកម្មបូកកម្មបូកកម្ម1បូកនឹងកម្មនិមិត្ត2ហើយផលទី3នេះគឺកតិនិមិត្តអញ្ចឹងបើបូកមក1បូកនឹង1បើសិនយើងគិតថាលទ្ធផលគឺកតិនិមិត្តអញ្ចឹងលទ្ធផលចេញជា2ឯងតែបើសិនជាយើងបូក1បូកនឹង1បូកនឹង2លទ្ធផល1បូកនឹង1 1 3ដងលទ្ធផលនឹងចេញអីអញ្ចឹងមានន័យថាបូកកម្ម1បូកកតិ1បូកកតិនិមិត្ត1ផលវាទៅជានឹងចេញអីវិញអញ្ចឹង1បូក1គឺ2អញ្ចឹងបាន2អាហ្នឹងគឺហើយបើយើងបូកទាំង3ទៅលទ្ធផលចេញថា3គឺឃើញទាំង3នឹងបញ្ចូលគ្នាក៏ប៉ុន្តែនៅក្នុងសម្រាប់អាត្មាលើកឡើងមកហេតុផលគឺអត់មានអីលើសហ្នឹងទេសម្រាប់អាត្មាយល់គឺដូចញោមថាអញ្ចឹងញោមថាលទ្ធផលគឺត្រូវតែយក1គឺវាត្រឹមត្រូវលទ្ធផល1លទ្ធផលគឺត្រូវតែ1ទោះបីបូកបញ្ចូលគ្នាយ៉ាងម៉េចក៏ដោយប៉ុន្តែគណៈចិត្តឧទាហរណ៍យើងបូកក្នុងគណៈមុនចិត្តស្លាប់ជាងយើងឃើញរូបយើងឃើញសំឡេងយើងឃើញក្លិនយើងឃើញរសយើងឃើញផលិតភាពយើងអាចបូកបញ្ចូលគ្នាលទ្ធផលទាំងអស់ហ្នឹងបញ្ចូលគ្នាថាឃើញទាំង6ចុងក្រោយរូបសំឡេងក្លិនរសផលិតភាពដែលចុងក្រោយក៏ដាច់ខ្យល់ក៏លឺទៅសំឡេងឧទាហរណ៍អញ្ចឹងយើងអាចបូកបញ្ចូលរូបសំឡេងក្លិនរសផលិតភាពហ្នឹងមកចេញលទ្ធផលវាជាសំឡេងវាអាចបានទេឬក៏ក្លិនឬក៏រសយើងអាចបូកបញ្ចូលកិរិយាលេខហ្នឹងបញ្ចូលមកថាអានឹងតែមួយយកព្រោះពីព្រោះអារម្មណ៍ដែលត្រូវយកគឺដាច់ខាតមិនអាចយក3ក្នុងគណៈតែមួយទេគឺត្រូវតែយក1ប៉ុន្តែអ្វីដែលខ្ញុំលើកថាលទ្ធផលយកលទ្ធផលបូកបញ្ចូលគ្នាមកវាចេញ3យកសរុបតែ3ហ្នឹងតែម្ដងដូច្នេះលទ្ធផលវាប្រកាសជាឃើញអញ្ចឹងយ៉ាងតាមគណិតវិទ្យាហ្នឹងព្រោះយើងបូកបញ្ចូលគ្នាបូកបញ្ចូលគ្នាអញ្ចឹងឃើញនឹងអស់ដល់ឃើញអារម្មណ៍6បូកបញ្ចូលគ្នាបងឃើញ6បើ3យើងបូកបញ្ចូលគ្នា1 1 1 1 1ចូលគ្នាឃើញ3ហ្នឹងតែលទ្ធផលគឺអត់អាចយកទាំង3ទេគឺបើឧទាហរណ៍ថ្មលើកពីរូបសម្លេងផ្លិនរស់មិនអញ្ចឹងណារូបមួយសម្លេងមួយផ្លិនមួយរស់មួយផតតពៈមួយអត់អាចបកទៅឃើញ6ហើយយើងថាឃើញអារម្មណ៍6ហ្នឹងនិយាយដោយសរុបគឺឃើញអារម្មណ៍6តែធាតុពិតមុននឹងគណៈចុងក្រោយហ្នឹងគឺយកទៅតែមួយទេកម្មដូចគ្នាដែរកម្មមាន2គឺអាក្រក់និងល្អយើងឃើញមិនល្អនិងអាក្រក់អញ្ចឹងយើងអាចបកគ្នាបានទេបូកអាក្រក់បូកល្អចេញលទ្ធផល2បានទេ1បូក1 2ហ្នឹង
អត់អាចយកទាំងពីរនឹងទេអាក្រក់មួយល្អមួយប៉ុន្តែចុងក្រោយអាក្រក់យកតែអាក្រក់មួយអត់អាចយកមួយបូកមួយស្មើពីរនឹងតាមគណិតវិទ្យាអឺយើងនិយាយពីបូកលេខណាយើងនិយាយបូកលេខគឺបូកអញ្ចឹងឯងអញ្ចឹងយើងយកសរុបតាមតួលេខអញ្ចឹងយកទៅហោអកុសលកើតមុនកុសលកើតក្រោយអញ្ចឹងយើងយកអកុសលបូកអកុសលលទ្ធផលចេញអីអញ្ចឹងអត់អាចបូកបញ្ចូលគ្នាអញ្ចឹងទេគឺលទ្ធផលចុងក្រោយយកណាមួយដែលយើងត្រូវយកឧទាហរណ៍ដូចញោមលើកមកអញ្ចឹងគឺកម្មកម្មនិមិត្តក៏ឃើញកម្មក៏ឃើញកម្មនិមិត្តក៏ឃើញចិត្តនិមិត្តក៏ឃើញចែកចុងក្រោយសម្រាប់ថាមួយណាដែលឃើញចុងក្រោយគេគឺចុតិចិត្តយកមួយណាយកមួយណាបញ្ញោមគិតថាមិនបោកចូលគ្នាឃើញអីចុងក្រោយគឺយកមួយណាឯងចុងក្រោយគេណាអ្វីដែលជាលទ្ធផលចុងក្រោយបាទហ្នឹងហើយអញ្ចឹងអាត្មាសរុបមកប៉ុណ្្នឹងឯងញាតិញោមហើយអរគុណច្រើនដែលបានទឹកឡើងមកហើយញាតិញោមកុំឲ្យបាច់តនប្រកាន់ថាយ៉ាងណាយ៉ាងណាទេយើងពិចារណាហេតុផលហើយយល់បានទៅប៉ុណ្ណាយកទៅប៉ុណ្ណឹងអញ្ចឹងតែបាទអញ្ចឹងអាត្មាក៏យល់បានទៅប៉ុណ្ណឹងហើយក៏ថាកុំហ្នឹងឯងអញ្ចឹងចុងក្រោយបងគ្រូអរគុណអនុមោទនាហើយតាមគុំនេះចម្រើនតាសុខសុខសុខ